នៅលើពិភពលោកមានអីលឿនដូចចិត្តទេសំបីចរន្តអកិសនីវាលឿនមិនដល់ចិត្តជាភាសាបុរាណលោកថារោគអ្វីមិនស្មើនឹងរោគឃ្លានទានអ្វីមិនស្មើនឹងទានធ្វើទេសនាមានអ្វីមិនស្មើនឹងមានបញ្ញារហ័សអ្វីមិនស្មើនឹងចិត្តដែលនឹកគិតមុតអ្វីមិនស្មើនឹងទឹកដែលហូរចូលជន់ធ្ងន់អ្វីមិនស្មើនឹងប្រគុណធ្ងន់ធន់អ្វីមិនស្មើនឹងប្រព័ន្ធប្រាចំណុចនោះវិញដល់លះគ្មានលះអីប្រហែលចិត្តដែលនឹកគិតតែនឹកផ្លេតដល់ទៅកណ្ដាប់ចក្រវាលដល់ទៅភ្នំពេញដល់ទៅស្រុកអាមេរិកឯណាភ្លាមនោះវាលឿនជាងពេលដែលយោគីអ្នកចម្រើនសមាធិគេឲ្យតម្កល់ចិត្តនៅនឹងចោលចេញចូលបើដល់ចុកជើងអញដឹងចុកជើងអានឹងចិត្តវាដល់ទៅជើងនៅបាត់លឿនរហូតដល់យោគីខ្លួនអញមិនដឹងណាដូចជាសូរសំឡេងចូលតាមទៅជាក៏សំឡេងឡានរូតែយោគីដឹងថាឡាននឹងចិត្តវាមិននៅទៅជានឹងបាត់ភ្លេចខ្យល់បាត់អានឹងវាលឿនអញ្ចឹងណាលឿនរហូតដល់ខ្លួនយើងម្ចាស់ចិត្តមិនដឹងថាចិត្តវាគេចចេញពីការងារអាហ្នឹងមកទទួលសំឡេងនឹងទៅជាតែយើងដឹងថាសំឡេងឡានដឹងថាសំឡេងយន្តគឺចិត្តមិននៅនឹងបាត់បើលឺក្រិនតែលឺអត់ដឹងថាសំឡេងអីអាហ្នឹងចិត្តវានៅការងារវាទៅដែរម៉ែឧទាហរណ៍អញ្ចឹងឲ្យដឹងញ៉ាកុំឲ្យចិត្តយើងគិតចេញពីកន្លែងការងារយើងអត់ដឹងណាចុកជើងហើយយើងគិតអូយចុកជើងចិត្តមកនៅអាកន្លែងចុកហ្នឹងទៅបាត់ឲ្យខ្យល់ចេញចូលអត់ដឹងខ្យល់ចេញចូលហ្នឹងបាត់អាហ្នឹងត្រូវដឹងមែនទេហ្នឹងរិទ្ធដកដង្ហើមឲ្យវែងចេញវែងចូលវែងហើយបើដកទៅវាយល់ខ្លួនក៏អត់បញ្ហាអីទេតែគេធម្មតាដកដង្ហើមវែងបើយើងបន្ទន់ខ្លួនតែដកចូលទៅវាធ្វើឲ្យខ្លួនយើងដកបានតិចតែដល់យើងបញ្ចេញមកវិញមកត្រង់យកតែយកក្រោយតិចអត់មានបញ្ហាអីទេឲ្យវាយកចោលបងកុំយកពីភ័យក្រែងខ្លួនអញកាយអញវាយកទៅចិត្តវាមិនស្ងប់មែនទេបើគេដើរបងគេផ្លាស់ប្ដូរជើងបងនៅតែស្ងប់ហើយប្រាប់ថ្ងៃទាំងហើបដកឲ្យវែងចេញឲ្យវែងចូលឲ្យវែងចេញទៅតែពេញប៉ោងពោះចូលចេញមកវិញឲ្យអស់កុំឲ្យមានសេះសល់នេះអស់លលីងដល់អស់តែមានអីចេញហើយយើងគិតមកយើងរៀនសូត្រអីវិជ្ជាដតីនេះរៀនបានរាប់ឆ្នាំចេះមកកណោហើយដល់មករៀនតម្កល់ចិត្តឲ្យស្ងប់នៃក្រាន់ដល់ធ្វើចិត្តឲ្យស្ងប់រៀនមិនកើតនឹងពិបាកស្ងប់ហ្នឹងទៅដែរមិនជារឿងស្រួលប៉ុន្តែឲ្យតែយោគីតាំងចិត្តតស៊ូព្យាយាមផងតែនឹងបានផងត្រឹមតែវាខុសគ្នាពេលយូរពេលឆាប់ប៉ុណ្ណឹងនៅតែបានដូចយើងទៅរៀនអក្សរនៅសាលានៅតែចេះក៏គ្នាហើយអត់ទៅទេសោះមិនមានទេហើយបើយោគីចម្រើនទៅបានចិត្តស្ងប់តែម្ដងចេះដឹងទៅមានសេចក្តីរីករាយស្គាល់សេចក្តីស្ងប់ទៅវាផ្ដល់សេចក្តីសុខឲ្យដល់កាយដល់ចិត្តអានឹងហើយជាផលនៃការធ្វើចិត្តឲ្យស្ងប់នេះដែលក្នុងទ្រឹស្ដីពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យយើងនឹងទូលមានខ្លួនយើងឲ្យទូលមានកាយវាចាចិត្តទូលមានអ្នកដទៃខាងក្រៅក្រឹមតែជារឿងសង្គ្រោះជួយបើរឿងធំគឺទូលមានខ្លួនឯងបើម្នាក់ទូលមានខ្លួនយើងបានល្អហើយកាយក៏ល្អវាចាក៏ល្អចិត្តក៏ល្អបានន័យថាយើងអ្នកស្ងប់កាយវាចារបស់យើងស្ងប់ជាមនុស្សស្ងប់ពាក្យថាស្ងប់ក្នុងទីនេះបានន័យថាយើងឈប់ធ្វើអំពើអីអាក្រក់ម្នាក់អត់មានធ្វើអីអាក្រក់ទេ
ម្ល៉េះសន្តិភាពវាកើតមានដល់ខ្លួនយើងនឹងមុនគេព្រោះយើងអត់ធ្វើអីអាក្រក់មានសេចក្តីទុកទោសដល់ខ្លួនវាអត់មានទេព្រោះយើងជំរះយើងលះបង់កិលេសក្រោធក្រៀតហ្នឹងទើបសេចក្តីស្ងប់របស់ផងយើងនេះនឹងផ្ដល់ឲ្យដល់ទៅសង្គមជីវិតជុំវិញខ្លួនអត់មានមនុស្សណាអត់មានសត្វណានឹងទទួលសេចក្តីទុកទោសភ័យភ្ញាក់អន្តរាយអីសោកសៅអីអំពីយើងទេអានឹងជាអានិសង្សជាផលដូចជាយើងឲ្យអភ័យទានដល់សត្វជីវិតជុំខ្លួនឲ្យគេបានសុខឲ្យគេរស់រានមានជីវិតដោយសន្តិភាពសុខសន្តិភាពគឺវាស្ងប់ទីមុនដំបូងគឺយើងអ្នកបដិបត្តិហ្នឹងស្ងប់មុនគេសុខមុនគេបានយើងផ្ដល់សេចក្តីសុខឲ្យជីវិតជុំវិញខ្លួនបើមនុស្សម្នាក់នៅលើពិភពលោកចេះអប់រំកាយវាចាចិត្តរបស់ខ្លួនបានល្អហើយពិភពលោកនោះសន្តិភាពស្ងប់អត់មានចម្បាំងរែងជាល់អត់មានកាប់សម្លាប់អីទេនេះសម្រាប់ពុទ្ធសាសនាហ្នឹងគឺម្នាក់ខ្វល់ខ្វាយទៅនឹងខ្លួនឯងបានដូចមានច្បាប់បុរាណយើងលោកថាចង់ឲ្យសង្គមសន្តិភាពតែមនុស្សនឹងសន្តិភាពមកណាយ៉ាងលោកប្រាប់ត្រង់ចង់ឲ្យសង្គមសន្តិភាពតែละបុគ្គលគឺមនុស្សម្នាក់នឹងសន្តិភាពមកពេលមនុស្សម្នាក់ដែលនឹងអាចសន្តិភាពទៅបានតែละមនុស្សនោះមានសិលធម៌ណាមានសិលនឹងធ្វើហ្នឹងគឺធម្មៈហ្នឹងឯងបានមនុស្សនោះសន្តិភាពទៅកើតបើមនុស្សនោះមិនមានសិលធម៌មនុស្សនោះមិនអាចសន្តិភាពទៅបានទេពុកនៅនេះទេរួចខ្លះចង់បានសេចក្តីសន្តិភាពនាំគ្នាបន់ស្រន់បួងសួងរោទស្សបរមីរោស្អីណាសន្តិភាពមកតាមទ្រឹស្ដីពុទ្ធសាសនាអត់មានប្រយោជន៍ទេព្រោះលោកសំដែងហើយថាតែละមនុស្សសន្តិភាពមុនពេលមនុស្សសន្តិភាពបានតែមនុស្សមានសិលធម៌យ៉ាងរិយោគីទាំងអស់នេះកំពុងតែបដិបត្តិសិលធម៌សិលសមាធិបញ្ញាហ្នឹងកំពុងសមាធិហ្នឹងគឺធម៌ហ្នឹងហើយដូចបានជម្រាបពីថ្ងៃមុនត្រៃសិក្ខា3ហ្នឹងសិលសមាធិបញ្ញាកន្លែងខ្លះលោកពោលថាសិលធម្មវិជ្ជាធម្មៈហ្នឹងជាធម៌កន្លែងខ្លះលោកពោលថាសិលសមថវិបស្សនាពោល3បែបចឹងឥឡូវយោគីកំពុងតែបដិបត្តិសមថៈហ្នឹងហើយនឹងសិលសមថៈរិទ្ធថា3ថ្ងៃក្រោយនឹងបដិបត្តិវិបស្សនាពេលវាខ្លីនឹងបានក្នុង5ថ្ងៃនេះយោគីបដិបត្តិសមថៈនេះសំខំព្យាយាមខ្នះខ្នែងអធិដ្ឋានតាំងចិត្តណាឲ្យមមបានប្រព្រឹត្តទៅបានគឺអត់ធន់នឹងចុកនឹងរយនឹងស្ពឹកនឹងសពស់នឹងឯងយោគីគ្រប់រូបទាំងអស់ជ្រាបទេកាលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់គុំចម្រើនអានាបានសតិលើរតនបល្ល័ង្កក្រមលុបពោធិព្រឹកនោះពេលដែរពួកសិបប្រវត្តិពួកជាងអ្នកដែលគេឆ្លាក់រូបព្រះបដិមាពុទ្ធបដិមានេះប្រហើសមកខាងឆ្វេងហ្នឹងដាក់លើភ្នែនមកខាងស្ដាំហ្នឹងដាក់លើភ្លៅស្ដាំហើយសំយំប្រហើសទៅក្រោមសំយំមករៀមដៃទៅក្រោមអាហ្នឹងមានន័យណាព្រះអង្គបានអធិដ្ឋានតាំងចិត្តថាការដែលអង្គុយដែលយើងអង្គុយក្នុងទីនេះគឺអង្គុយចំក្រោយគេហើយ
ที่เป็นจับจำกระไรหายน้องกาเรียวเราเธอนั่งสับเป็นเงินตีเงียนเรากาตัดเธอได้ตราดันวาสนาเจียมันบานสำรัจเตยืงนึงมันกระเราจะตีนี้ดาวตกันตีนาเตยืงกุยอ้อยใส่สบายเชียมใส่อ้ออ้อยตึกอ้อยระลุยนาตีเนี่ยไอ้นึกมาเรียมได้จะมาเอาเรากร้องจึงเอาท่าอ้อยรูปเรียงกายต่างมูนึกอ้อยตึกระลุยนาตีเนี่ยไอ้อัดกร้องเต่านาเลยเพื่อเทศทานตั้งจัดมั่นเอาปะนั้นนะสำหรับโยกีก็มันบ้านตั้งจัดไอ้ดาวปอปันนังหาเทศทานปันนั้นก็น่ะขึ้นขนมมะม่วงเชี่ยมมะม่วงเนี่ยก็ต่อสู้เจ้าตักพลังแม่นเต้นเดี๋ยวถ้าทำมัดสังกัดจัดเอาไปเชือกเอาหนังเชือกนะไงที่ไม่ใหญ่ไงที่ปีใหญ่ในการปฏิบัติสมไอเมนทำนาเชื่อเนือนการดึงเชือกกันอย่างดึงเต็มที่เด็กเชือกปลาให้มันอ้อยตามเช่นโดยง่ายมันอ้อยตามโจรเราก็ต้องบอกสติไอ้กระนั้นดึงแต่เช่นหนึ่งโจรแล้วพอปัญหาปัญญาโบราณโลกาจัดนึงเวียเคล่งโคลงพลังโดยตึกนองสละชูตึกนองสละชูตำเนาะตึกเดียงไอเดียสระเมาเนาเลยสละชูมาตำเนาะปั้นจงคนไอแต่การนาสละชูนั้นปากจอดบอกเบาเมากับกระไรแต่มันตั้งเป็นตัวตึกนองเวียรถเป็นว่าเป็นนั่นนั่งไอ้เงี้ยมันก็เล่งเป็นนั่นนั่งไอ้จอดคลั่งได้ไปยิ่งทะเลพลังเช่นไปสละชูบัดแต่เราลองกรมตึกอีกเรานะไม่พูดอยู่ที่เอออะไรอย่างจอดเจนโจนู้นโดยสละชูจัดนู้นโดยเชี่ยสำนักตึกไอ้เราเลยสละชูนะพอตามมันไปยัดได้เองเลยแล้วทะเลพลังเช่นไปสละชูบัดลูกที่อุปมาหรือขนมกลมปีลูกที่แต่จัดนั่งเจียทอมไม่เจียได้เงียบเงียบโอ้เจียสัตว์ว่าสัตว์ว่านั่นคือวิญญาณนำเจนเอาสิ่งนี้ที่ได้เวทโลดเวทดาวเหาะเวทดำโด่งแต่รับเจ้าแต่รับแล้วแต่มันเนี่ยเวียนเจสิ่งอย่านาไม่จัดระบายเยอะเงียบเงียบอย่างสัตว์สวาไปเจียจับสังก้อนเวียนจับใดเวียบ้านเนาเชิงจับเชิงเชื่อมเนากันตุยจับอากันตุยเชื่อมเนาก็บานจับก็บานเชื่อมเนาเนยเวียเยเปรย์เดียได้อัดเจสมีนสัตว์สวานั่งจัดเยอะด้วยเนี่ยอย่างอะไรไม่ยากที่ลูกที่ถ้าจัดนึงเจียโตเจียสัตว์ไรไปไปทำเราขนมตึกเมียนตะเปียงบังจะดาวเวียให้เราขนมตึกบังตึกตะเปียงนั่งตามเพื่อจัดจังตรายจอตัวตีน้าว่าเรายังจับสัตว์ไรนึงมาด่าเลโก้ไรนึงว่าอัดเจนเอาเด้บอกเวปังราเวโลวันนี้ตัวเราตึกไปเพราะชีวิตเราเวียอาศัยน้องตึกเดินโลดตัววิ่งเราตึกปังราเรื่องนี้เราตึกว่าตัวมันเราตึกเตะดัชจอลสลับเต็มน้าก็เน่าเต็มนั่นอย่างน่าไม่จัดบอยโยกีโอเด็ดหลับตรำไตรเนาขนมกามมากุนดังตรำรูปสิ่งเล่นพลันร้อนอาวิเจตีจัดเป็นจัดโตใบเมียนสิก็ได้สอบจรานสอบไตตุกจรานก็เน่าแต่มันเดิมนะจัดไปเจียบเฉียมเปียงกามมาคนแล้วเรานั้นยังกำปงแต่เลิกจัดนึกล่อยาวเชิงตีกามมาคนนั่งมอตมกอลขนมตีมวยเอาเดียเน่าหนึ่งน่ะนายเวียตะเทยแบบนั้นเรียนเจนเอาวงทะเลาะตีได้เวียนเอาได้เวียเป็นจัดเอาไปกันไร
rồi dân tụ ô vì vô trình bị ti chẳng lại người máu nó vừa bằng ra vợ nó mà nó mình chỉ rừng ngay tê vô ký của công ở chân ấy ở sở thi ở chấm năng đó bỗng bạ cho nó anh thơm mình cả thế ở đây vô ký to su nào ta cả chả đợi dân to su riêng thì mình một ấy uống pram tận đập cho năm miền rừng su đi nè vậy nhưng mình to su miền chấm này vị chia na chết đằng nó nếu sát ta to su đó vậy cái chấm ran samadhi miền to su nãy là rập năm tầm mông chiang mà mông hạ cái mơ riêng hạn sâu mơ chênh cho chênh cho chênh cho riêng sạch trâu rồi bao nhiêu ký bàn chìm riêng màu riêng đó tại cái này và trên cá sạch trâu nâng một đó nhiều ký ấp skell rồi ấp skell ta nâng sạch trâu một phần lại anh thư ca nghe mình bàn có tàu ọp ọ xa tàu chứ mùi là nâng trên cá tàu chanh nhà nâng tiền sạch trâu chào na bởi đôi chỉ ta sợ trao nó người chùm bình luôn vậy trao tình mối cứ ca chậu rồi sponsor one đầy chương non chụp cái ở trên đó người trao nó lăng trên cái rồi chết thì rụt cài thì thao miền tư miền ít thì quân miền ăn nhục nghiệp lăng làm bụng bàn nhầm nhì riêng cài nhiều kỳ năng ở chuột năng sự đại tục của Việt Nam năng ắt trầm từ tầm mình bàn là hốt đó tầm mình bàn chanh năng tự địa năng chia sẻ trao để không hơn sự trao năng vô kỳ ná có miền đã sự trao năng trao ta một biết điểm vậy này miền vô kỳ ná môi để kích rồi để ca chậu rồi sponsor quan không ai mà là tệ phải miền ta anh đang nhiều khi ở tây nè ở tây ở tây đang làm mình ở tây miền đó là và nhiều khi trao sẽ bắt thuần to su công cả trao công bằng pơ nhập nhớ đại sa trao năng về một bộ nục điền công tự vô chất tục đạn nó về mà nhiều khi vô chất tục đạn nó ca chậu rồi nhưng cần lành ta nà mối để ta là nó hạ bày đó chỉ vô khi nó tao tự tua xóa cùng rễ tệ sốt trào rê rô rê sốt trào chanh sốt trào rồi mùi tiết của mình miền cá ọt phân to su ở chanh sẽ trao nâng cả tỷ mà là nâng thật miền sẽ đầy ọt mòn và lây thật khăn tay ọt phân to su để mùi tiết nâng sẽ đầy ngồi này năng hao thật hay là mệt thiện ni varna bộ ni varna thơ pram năng ngồi này chênh mò năng slot bột đề mò thơ ai dù kỳ ngồi đề chặt năng có chẳng đề chìa chìa ô riêng mấy đã phần tốt đàn để mà sẵn ô riêng cái chầu là cậu chồng là có tờ tinh tờ tang tớ đua pro rồi cậu chồng tiền chồng là có tờ tinh tờ tang cho là cho tớ đua pro rồi nên tăng khả này cá cứ dân
ស្ងប់បន្តិចទៅក៏រើឡើងវិញស្ងប់មករយៈទៅក៏រើឡើងវិញទៅអានោះឲ្យដឹងយ៉ាងបើមិនមែនស្ងប់សោះទេវាមានស្ងប់ឯបើស្ងប់ឋានៈទី1ដំបូងនោះតាំងខនិកៈហ្នឹងដល់វាឆ្លងទៅនឹងទៀតបានដល់ឧបចារៈការវឹកវើហ្នឹងក៏ជាការវឹកវើដែរអត់មានណាមួយជួយយើងថ្ងៃមុនហ្នឹងបានជំរាបហើយយើងមិនមើលពួកស៊ីវាដើរលើខ្សែពូចងសន្ធឹងប្រត់ពូទៅវាដើរលើនឹងជាប់លើខ្សែពូមួយហ្នឹងវាហាន់នឹងវាហាត់យ៉ាងម៉េចទៅបានដើរកើតបាននេះជញ្ជាក់មកថាមកពីការហាត់វឹកវើឬយកកង់តែមួយយកមកជីជាប់បានទៅកើតអាហ្នឹងក៏ហាត់ដែរវឹកវើនៅបានប្រព្រឹត្តទៅបានយ៉ាងណាមិញពួកយោគីក៏ដោយតែគ្នាហាត់វឹកវើដោយតែគ្នាយ៉ាងម៉េចឲ្យតែព្យាយាមឲ្យតែតាំងចិត្តឲ្យតែមិនត្រឹមគ្រាន់តែនឹងបានកើតឬអានិសង្ឃក៏ដូចគ្នាវាតាមឋានៈបើយោគីហាត់វឹកវើបានឆ្លងពីតាំងខនិកៈសមាធិចូលដល់ឧបចារៈសមាធិនឹងមានអានិសង្ឃរសាព្យាយាមថែរក្សាចម្រើនឲ្យតែបានជាប់ដែលវេលាអស់ជីវិតទៅនឹងទៅកើតក្នុងឆកម្មាវិចរសួរ6ចិត្តនៅឋានទេវតាដែលយោគីខំព្យាយាមចម្រើនទៅបានដល់ថ្នាក់អបណាបឋមឈានអស់ជីវិតទៅកើតក្នុងព្រហ្មលោក3ជាន់ព្រហ្មលោកមានរូបនឹង3ជាន់អានិសង្ឃមានអត់ទេណាគឺតាំងចិត្តតែកុំឲ្យចាញ់ពួកកិលេសហ្នឹងណាពួកអកុសលដែលវាមកបៀតបៀនរុករៀនទន្ទ្រានក្នុងពេលដែលយើងចម្រើនសមាធិធ្វើការងារហ្នឹងសត្វតនេះពួកអកុសលមកបំផ្លាញយើងកាលណាចិត្តនឹងស្ងប់ហើយវាផ្ដល់សេចក្តីសុខមកឲ្យកាយឲ្យចិត្តសុខស្រួលបងស្រាលទៅកាយក៏ស្រាលចិត្តក៏ស្រាលគឺមិនព្យាយាមដកដង្ហើមឲ្យវែងផងកាលណាយើងដកដង្ហើមវែងទៅខ្យល់វាចូលទៅពេញរាងកាយគ្រប់សេចក្តីត្រូវការរបស់រាងកាយហ្នឹងក៏ជំនួយឲ្យយើងបានសុខមានសុខភាពដែរសុខស្រួលវាធ្វើឲ្យស្ងប់ដែរដល់កាលណាចិត្តវាចុះស្ងប់មែនទែនទៅដង្ហើមហ្នឹងវាថយមកខ្លួនឯងវិញទៅខ្យល់ហ្នឹងវាស្រាលដៃនឹងមកខ្លួនឯងវិញមុនដំបូងដែលមិនទាន់ស្ងប់ត្រូវតែហាត់ដកឲ្យវែងឲ្យយល់ឲ្យចេញក៏វែងយល់ដល់ចូលក៏វែងយល់ទៅវាក៏បន្ទន់កាយយើងទៅតាមខ្យល់ទៅចឹងខណៈយើងដកវែងណាខ្យល់វាទាញកាយយើងឲ្យយល់ខ្លះយើងបន្ទន់ទៅតាមទៅក៏មិនកើតគឺមិនឲ្យឈ្នះណាឈ្នះខ្លួនយើងពុទ្ធសាសនាការឈ្នះខ្លួនយើងអង្គត្រង់សម្ដែងថាអត្តាហវេចិតੰសយោឈ្នះខ្លួនឯងប្រសើរណាឈ្នះខ្លួនយើងគឺឈ្នះពួកកិលេសណាកាលណាពួកកិលេសនឹងវាចាញ់យើងទៅយើងបានសេចក្តីសុខកាយសប្បាយចិត្តបាទកិលេសនោះវាជាគ្រឿងសៅហ្មងមកធ្វើឲ្យចិត្តនឹងសៅហ្មងគឺតែវាកើតរាគៈលោភៈទោសៈមោហៈសត្វតែកិលេសអានឹងសត្វតមកធ្វើឲ្យសៅហ្មងទាំងអស់ហើយក្តៅក្រហាយអញទេអញទេឡាចលវិញមិនសោកដេកមិនលក់នឹងពួកកិលេសនឹងឯងអង្គសម្ដែងថាចិត្តទេសង្កលិទ្ធេទុក្កតិបដិកង្ខាកាលបើចិត្តសៅមងដោយកិលេសគ្របសង្កត់ហើយចិត្តនេះនាំយកសត្វទៅសេចក្តីទុក្ខមកប្រគល់ឲ្យកាយណា
មួយទៀតអង្គសម្ដែងដែលចិត្តទេបរិសុទ្ធទេសុគតិបដិកង្ខាកាលបើចិត្តបរិសុទ្ធផុតសេចក្តីសៅមងហើយចិត្តនឹងនាំយកសត្វទៅសេចក្តីសោកមកប្រគល់ឲ្យកាយនឹងជាបដិកអានាបានសតិមានអានិសង្សច្រើនណាស់កាលណាយើងចម្រើនស្ងប់ចិត្តស្ងប់ទៅអាទោសៈមោហៈនឹងវាថយពោលថយស្រាលទៅតែយើងសង្កេតយោគីសង្កេតទៅឃើញចិត្តរបស់ខ្លួននឹងថយស្រាលតែសង្កេតបើមិនសង្កេតទេអត់ដឹងសម្ដែងថាអាណាបានសតិដែលអ្នកណាបានអប់រំល្អហើយកាយក្តីចិត្តក្តីរមែងមិនញាប់ញើអាសង្ឃលោកប្រាប់ពីអាណាបានយើងបានអប់រំល្អហើយកាយក្តីចិត្តក្តីមិនញាប់ញើមិនញាប់ញើដោយលោកធ្វើដោយពួកកិលេសមានសេចក្តីអាក្រក់ពីកើតឡើងក៏វាអត់ញាប់ញើអត់ស្ទុះទៅតឹងទៅតែងវិសាអានិសង្ឃនៃការអប់រំដោយអាណាបានសតិណាលោកប្រាប់មួយទៀតថាអាណាបានសតិដែលអ្នកណាមិនបានអប់រំដោយល្អហើយកាយក្តីចិត្តក្តីរបស់អ្នកនឹងតែងញាប់ញើញាប់ញើដោយលោកធ្វើដោយពួកអកុសលកិលេសស្អីមកប៉ះក៏លូតទៅតងតាងភ្លាមញាប់ញើលោកសំដែងមួយទៀតថាបុគ្គលដែលមិនបានអប់រំកាយវាចាចិត្តរបស់ខ្លួននេះដោយល្អប្រពៃហ្នឹងមិនបានអប់រំដោយសិលសមាធិបញ្ញាណាទោះបីមានបាបបន្តិចបន្តួចហ្នឹងក៏អំពើបាបនោះទាញនឹមអ្នកនឹងទៅកាន់ទុគតិបានដែរហើយបើអ្នកដែលបានអប់រំកាយវាចាចិត្តនឹងល្អហើយទោះបីមានបាបបន្តិចបន្តួចបាបនឹងឲ្យផលទៅនៅក្នុងជីវិតរស់ក្នុងមនុស្សនេះល្អមនុស្សដែលសាងអានឹងមកពីអ្នកអនុសត្វបានអប់រំកាយវាចាចិត្តគេល្អចេញចូលចេញចូលចេញចូលអាណាបានេះក្នុងច្បាប់លោកថាបើយើងអប់រំបានល្អដល់វេលាយើងងាប់ក៏ស្រួលដែរអត់ទៅទេសថាដកចង្ការមិនអីអត់មានទេព្រោះយើងបានហាត់វឹកវើដកដង្ហើមរៀបខ្យល់ល្អយើងអាចធ្វើចិត្តឲ្យស្ងប់បានហើយយើងដឹងថាជីវិតយើងនឹងមិនថន់មិនត្រត្រង់គង់នៅហើយចុងក្រោយហើយយើងបង្អន់ចិត្តយើងទៅកាន់ខ្យល់អាណាបានសម្លឹងខ្យល់ចេញខ្យល់ចូលខ្យល់ចេញខ្យល់ចូលនេះចិត្តវាស្ងប់ដល់ថាបើចម្រើនបានដល់បឋមឈានផងចម្រើនសម្លឹងចូលទៅកាន់ឈានដែលវាចិត្តទៅសំងំនៅក្នុងឈាននោះស្ងប់ឲ្យសោកស្រួលនឹងដល់ពេលចិត្តនឹងថយចេញពីឈានមកវិញចេញមកក៏ចេញរបស់ទៅតែម្ដងទៅដូចជាគេចាប់ហូតមកជលយកពីបំពង់មកជលមកទៀតថាថយចេញពីឈានមកថយចេញទៅតាមអត់មានពិបាកតែទេថាបង្រាស់អីទេចិត្តវាស្ងប់ស្រួលចេញរបូតទៅតាមនឹងបានយោគីដែលហាត់វឹកវើក្នុងអាណាបាហ្នឹងចឹងដល់ពេលជីវិតចុងក្រោយរបស់យើងត្រូវយើងនឹកពីកុសលផលបុណ្យអីទៅក៏តម្កល់ចិត្តក្នុងខ្យល់ឲ្យស្ងប់ក្នុងហ្នឹងតែយើងលះបង់លោកទៅដោយចិត្តស្ងប់ដល់ចិត្តស្ងប់នឹងទៅកាន់ទុក្ខអសុគតិហើយចេញ
กรมพลิกไปแจ้งกับเต้นะแต่เมียนเราซับเราซ่าเราใส่ใส่ก็ดอตั้งห้าไม่เวงเวงนะกรมพลิกไอ้สัสดอเจนเวงโจลเวงอุ่นปรามตั้งห้าสงบตัวเวงไงเมื่อสงบอากระวายได้หยาสตระตัวเวงนั่นจังว่าเยอะมันแจ้แต่อันนั้นกรอบแต่แม่นแต่วิธีดอตั้งห้าเวงยังไงเจวิธีเล่นกำจัดพวกนั้นเลยตัวจำราจารย์ตัวนึกเคยละบ่ตรับสมบัติในพระนั้นจัดเองตัวเลือกกามฉันเตะกามฉันเตะคือเป็นจันหนึ่งละบ่ตรับอันนั้นเองเลยกามฉันเตะหนึ่งมอกรอบไปจำราจารย์ตัวนึกเคยก็หั่งไอ้น้องเนี่ยหน้าทั่วไอ้มาเลยรู้นะนั่งเชียปาเตะมีวรณะออกไปนั่นจะเต้าหมอจำราต้องก็สิ่งใดงุยงุกเชี่ยจะออกนั่งไทยนั่นไม่เตะในวรณะหมอก็ได้เคยจำรานั่นสัตว์ก็ได้เราซับเราซ้อกระวอลกระวายเราใส่เราซ้อเธอเอาปีบ้าปุ่นเตรนนั่งอดจะเขาก็จะในวรณะก็ได้เจ้าหน่ายคุยจำรานะสักก็สิ่งใดสั่งใส่มันนึกแต่มันก็ที่แต่นั้นคือบอนบ้านบอนเลยนะบ้านอย่างนั้นดอลลาร์นั่งวิจัยชาโจรมาสัตว์เราหมดจริงนั่งเราอยู่ที่สกุลเนี่ยสัตว์ผู้เราปัญญาคีเดมอทำไมนี่ไงนะไงตีใบไงตีใบเรามองแต่สโลว์บานทุ่งเชียงไปไงตีมวยตีตีเมียนสุดได้ทุ่งทับไอ้จิงอีจิงอ่อนกันแล้วเราต้องห้ามไอ้แต่พลังเวงจะสงบแล้วแต่ห้ามท้องถ้าเมื่อยังแต่งเมียนสักได้ตุกปรุยไอ้มวยคลั่งน้อยยังแต่งดอต่างห้ามทำคู่แล้วคู่นั่นเราดังอย่างเมียนสักได้ทุ่งทับไอ้ตับผมมาตั้งต่อกันแล้วดอต่างห้ามไอ้พลังเวงแล้วบุญปรำต่างห้ามแล้วคู่เมียนรองจำเนี่ยไม่รองจำสำเร็จสำระเนี่ยหรือเมียนดังห้อยห้าวแต่มันใจลื่นก็เอาคลายคลุนเตาเจียโยกี้กับเจลละแต่ตำห้อยห้าวรองจำไม่โชคน้องกรมโยกี้กับเจลเลยจังหวัดโลชาเวทไอ้น้านั่งก็เมียนดอกปุเปรี้ยมกับเจลเวทไอ้น้านั่งก็เมียนดอกปุเปรี้ยมกับเจลแต่เปรี้ยมเจลไล่มันเมียนเมื่อพอไอ้จำนายไปเชี่ยไอ้ก้าวล่างแก่เรามวยเตี้ยโลธาปีโคสองจะลงดอยสิกาเซลสิกาเมียนปีหน้าบริสุทธิ์เนี่ยสีสันเมียนปีหน้าจัดหลุมอ้อนปักซอนเมียนปีหน้าปูเปียสั้นมหาโลเมียนปีนาก็ได้มาเอียนเนี่ยเชื่อเรียนเมียนปีนาเซลสักเตือนเอ็ดปรอนบ้านเมียนปีนาปัญญาบอนเห็นไหมถ้าเชื่อปรอนบ้านปัญญาบอนก็เวียมันกันแต่เชื่อเรียนก็บอกก็เมียนเซลสาให้นั่นก็เมียนสุวรรณนอบ่โว้นังนอเชียงนอโดยฐานะขนองการแบบบ้านบุรีนแล้วบ้านตัวฐานะปีเปรียมหากษัตริย์แต่งต่างนังเงี้ยเจียเปรียมหาวิมลธรรมเปรียมหาวิมลธรรมเรียเจียกณะชนะโตริบ้านตัวฐานะปีกณะสังเกนิยอบ้านแต่งต่างเจียอดดำตีปรึกษากณะสังเกนิยอเราจังก้าก็นักลำปองป้าไปจิมนายแจ้ดังตัดด้วยเด้
màu bò ma đấy bọn này là những bọn xóm đó hả bà cho nhôm xua tao mà mặt pì ra Cho nên cho nó ban đó thì Sarana Sampano, Rung Prendium Tham, Sarana Sampano, Benhom, Body Mode, and Yet Bay, and Yet Nhưng mà ông vô tenang atau masam tu dah chia play rap man ban kerop apa chia bay chia pembainya chia bay nang chia bay nang chia một bên này vía san rồi tệ môi nhỉแต่จังให้จะล้ำเอาพวกอังจัดนะไหมmột bên này víaเราจะล้ำเอาในโยมยังไม่เห็นนั่นนะนี่ไม่เห็นเยอะๆตาอาตมาวิพลัดพลิกนึกตัวรับลำบากหัวไอ้บอกนี่วิเชียบใบนี่ปปเรียนนาสติเงียนมุ้ยจะโตปปาตเงียนมุ้ยอาสวะขยันเงียนมวยปปนิเวศาสนาปปนิเวศาสนาเงียนน้องระลึกเจียดกำเนิดคลุนบ้านแต่คลุนเทียบก็เจียไอ้หมอน้องรับบะจำบ้านระลึกบ้านจะโตปปาตเงียนน้องระลึกเชียดกำเนิดระบบสัตว์โลกน้องไปพบโลกในบ้านดังต่างพออาสวะขยันเงียนน้องไปเชียดได้อายพอดังเนาการมล้วนเนาเครื่องอาสวะนั่งนะมานั่งจังตอนน้องในเมียไปเชียผมใบเมียได้ไปเชียไปเชียเมียไปเชียผมใบน้องเสพงไปเชียเมียนะต้องบอกนะจะอาจารย์โยมสาวเชียวนั่งได้บอกพอน้องอันนี้เมียนะไปเชียใบเชียผมใบเมียนะตีต่อไปเชียใบนั่นคือรับไปเชียผมใบนั่งโจ้ขนาดนั่งไอ้แถมแกแถมปรำหัวเตียนไปเชียใบนี่ก็เมียเราขนาดไปเชียผมใบได้เราไปรับปัญหาปรำหัวเตียนจำสาวเชียรองวันกันนะพอกันนะปังหานปังนั้นยมยออะไรอันนี้ไปเชียใบไปจังตั้งสมมือจะบางtrong sai bê ta thơ sao ta bảo là bài miệng cây cả bảo chẳng thơ nó mới chạy hai nhôm pan đồng mà lịch nâng nhu tới về rồi lực của bạn cái đồng bảo ta đã gọi đến cây cả nâng cái ông lại chia lá cà ray nâng chim ran po chim po yoki ni group group từng miền vật miền nó có nông vì hi vật mi cà ram nông Thái này chia ngày tí 4សម្រាប់យោគីដែលអញ្ជើញមកពីថ្ងៃទី1វាជាថ្ងៃទី3សម្រាប់យោគីអញ្ជើញមកថ្ងៃទី2នឹងមានបណ្ណាទៀតទេចាំបានប៉ុណ្ណឹងមានថ្ងៃទី2ដែរអត់ទេទៅបីយ៉ាងណាក៏ដោយមកគិតថាជាយោគីដែលជាសហធម្មិកได้เจเนปัดเล็ดบัดเธอสหะคือรูรูมธรรมิกะนั้นเจเนปัดเล็ดบัดเธอเชื่อมวยเชียต่างสหธรรมินั้นการประสมาสัมพุทธอังกวงนั้นเมียนผมเป็นผู้ปีมวยคือผิโฟปีคือผิโพนัยปีใบคือเสกขมานาเสกขมานานั่นคือสามในไรพอลูกเนนสไรนั่งอายุบ้านผมไปตันดาบหายเราโจลตัวเรียนก็รู้เธอปีชนำกมรบอายุมาเพยดำใบนั่งอุปสรรคปฏิจิตคนให้การนานยังสามในไรนั่งโจลตัวเสกขาก็รู้เธอขนมอายุดับผมไปชนำเขาเสกขมานาใบเสกขมานา4สามเณระพรามสามเณรัยพรามโมยอมาสะผมเป็นอมาสิกาในข่าวสาธมินบนองพระพุทธศาสนาเจียบเนี่ยปฏิบัติทัวร์บอกพระสัมมาสัมพุทธนั่งเมียนผมเป็นผู้หนึ่งไอ้พอเจียสาธมิกะเนาะเราขนมไปเจียบบอลนั่งเนาแต่บุญเตอีกเพราะมัดพิโพในมวย
សាមណេរីមួយសិក្ខាមាណាមួយអស់ហើយភេទហ្នឹងហើយនៅតែ4នៅតែភិក្ខុសាមណេរឧបាសកឧបាសិកានេះហៅសហធម្មិឥឡូវហ្នឹងញោមញាតិពុទ្ធបរិស័ទទាំងអស់គ្នាជាសហធម្មិអ្នកបដិបត្តិធម៌នៅក្នុងវត្តធម្មិការាមនេះថ្ងៃទី4ហើយក្នុងថ្ងៃទី4នេះក៏ដូចជាថ្ងៃទី1ដែលការបដិបត្តិប៉ុន្តែមុននឹងបដិបត្តិនេះសូមធ្វើកិច្ចនមស្ការបង្អោនកាយវាចាចិត្តចំពោះបរតនត្រ័យជាខាងដើមដែលបទសង្ខេបខ្លីបន្តិចសិនដែលមានលោកអាចារ្យជាអ្នកដឹកនាំសូមជើញចេញបទនមស្ការចំពោះប្រជុំ3នៃបរតនត្រ័យបានប្រព្រឹត្តទៅដោយល្អហើយមានការសាមគ្គីនេះរួបរวมគ្នាដោយកាយដោយវិជ្ជាដោយចិត្តក៏ព្រមព្រៀងគ្នាល្អទៅតាមបែបនៃពុទ្ធសាសនាអាស្រ័យនេះបន្តពីការបដិនមស្ការរតនត្រ័យនឹងរួចសូមឲ្យយោគីគ្រប់គ្នាទាំងអស់រៀបចំការបដិបត្តិអនុមន្តនឹងការបដិបត្តិអាត្មាបង្រៀនពីការដកដង្ហើមតែសិនទៅពីមុនអត់បានបង្រៀនទេជាងការយោគីខ្លះរៀបចំដង្ហើមអត់ចេះដកដង្ហើមដែលមិនចេះដកដង្ហើមទៅក៏អាចប៉ះពាល់ទៅដល់ផ្លូវចិត្តដែរបងដកដង្ហើមវាមិនបានស្រួលត្រូវតាមចង្វាក់ទៅចិត្តនឹងក៏ប្រព្រឹត្តទៅក្នុងស្ងប់នឹងពិបាកនៅក្នុងឱកាសមុននឹងបដិបត្តិថ្ងៃនេះសូមបង្ហាញពីការដកដង្ហើមសិនបើសិនបើយើងអង្គុយកាយយើងត្រង់ទៅកុំឲ្យប្រឹងបើគុំទៅប្រឹងរឹងឆ្កឹះយ៉ាងហ្នឹងណាយើងអង្គុយកាន់តែត្រង់ទៅបន្ទាន់ធម្មតាព្រោះយើងដកដង្ហើមយើងបន្ទាន់កាយយើងទៅតាមប្រយោគនៃខ្យល់ព្រោះកាលណាតែយើងដកចូលទៅបើយើងបន្ទាន់កាយហ្នឹងតាមដំណើរខ្យល់ប្រធមដាក់ខ្យល់តែចូលទៅកាយយើងវាប៉ោតែទៀងទាំងអស់កាលណាយើងបញ្ចេញមកវិញតែយកតែយកចោលអត់អីទេអានោះមិននាំឲ្យស្រួលបងនឹងជួយឲ្យកាយយ៉ាងស្រួលហើយយោគីมันអស់ចិត្តថាតែចុះបលវល់យកអញ្ចឹងទៅបានស្ងប់អញ្ចឹងបើគេដើរផងនឹងក៏ស្ងប់ដែរណាអានឹងកុំឲ្យភ័យយ៉ាងទៅម៉េចធ្វើតែខ្យល់ឲ្យចេញចូលក៏ស្រួលដកបែបនេះបានប្រព្រឹត្តបានស្រួលខ្យល់ពេញចេញចូលស្រួលបើអញ្ចឹងសូមរៀបចំសម្រួលអរិយាបថពជាខាងដើមទីណាមុននឹងការបដិបត្តិមុនគេគឺត្រូវតែជំរះចិត្តលាងសម្អាតចិត្តពីរឿងកង្វល់ពលិពោតទៅកិច្ចការងារនៃផ្ទះណោះមានការងារធ្វើអីក្នុងផ្ទះលក់ចេញទិញចូលអីឬកិច្ចការងារអីកប៉ិកកប៉ុកក្នុងផ្ទះណោះកិច្ចការជំពាក់ទាក់ទិនអីឈប់បើជាពិសេសពួកយោគីដែលនៅក្នុងវត្តណាប្រមាណអ្នកនេះឃើញដូចគ្មានទំនេរទៅគេឲ្យទៅរវើកដោយកណ្ដាច់គឺញើទៅត្រឹកដោយកណ្ដាច់មិនចឹងហើយពេលនេះត្រូវឲ្យលៀបបងការងារណាសិនបើមុខតែបានធ្វើហើយចាំដល់អស់ម៉ោងសមាធិទៅធ្វើទៀតចោលកុំឲ្យពេលជាសមាធិយើងទៅគិតពីចានពីឆ្នាំងពីស្អីណាពេញណាពេញណៃអូវឹកវរសមាអាត្មាលោកទៅអង្គុយមើលដល់ពេលមកជួបាទអានឹងបានថាប្រយ័ត្នយោគីនេះហាម5ដល់យោគីមកពីស្រុកដល់យោគីក្នុងវត្តនេះញើប្រព្រឹត្តហើយតែដល់ម៉ោង3ងានទៅធ្វើនេះធ្វើនោះលើកដាក់នេះនោះទៅទៀតអាហ្នឹងអាណាសិទ្ធិនេះយើងឯងទាំងកាយយោគីតែមិនហាមឬតែអ្នកមកពីភូមិឯងក្នុងវត្តមិនហាមផងយ៉ាងហាមទាំងអស់ហើយណាលះបង់កង្វល់ពលិពោតអ្នកនៅក្រៅវត្តក៏លះបង់ក្រៅវត្តអ្នកនៅក្នុងវត្តក៏លះបង់កិច្ចការក្នុងវត្តឲ្យស្អាតមកពីចិត្តនឹងធ្វើឲ្យចិត្តស្ងប់ស្ងាត់ទៅលើរឿងពលិពោតដទៃហើយឲ្យសម្រៀបចំសម្រួលអរិយាបថតាំងកាយជាបែបអង្គុយសមាធិហ្នឹងក៏រែកថ្មិចភ្នែកថ្មិចឲ្យតន់កុំប្រឹងបន្ទាន់របបភ្នែកទៅរួចភ្នែកសម្លឹងមកចំជាមកសម្លឹងមកចំជាមកទីដែលខ្យល់ប៉ះកាលណាខ្យល់ចេញមកវាប៉ះតាណានឹងទ្វាជាមកនរសោបតិចតនាយកចិត្តទៅដាក់តាហ្នឹងយកចិត្តទៅផ្ដិតជាប់ក្នុងកន្លែងខ្យល់ប៉ះហ្នឹងឯងហើយសតិរលើកទៅលឹកខ្យល់ចេញយកហ្នឹង
នឹងឲ្យបានបើចាប់ផ្ដើមមុនដំបូងដកដង្ហើមទៅដង្ហើមដែលអាត្មាបង្រៀនណាដកឲ្យមើលមិញដកតាមឯងបានវាឆាប់ធូរក្នុងកាយក្នុងចិត្តហ្នឹងបានស្រួលបងដកឲ្យវិញបែបដង្ហើមធំណាព្រោះដង្ហើមធំនេះយើងមើលកាលណាថ្ងៃណាមានរឿងអីតប់ប្រមល់អត់អួយចិត្តខ្លាំងទៅដកដង្ហើមធំគឺទៅស្រួលតែបងតែទៅណាអានឹងត្រូវសិក្សាពីការដឹងនេះយើងរៀនដកដង្ហើមយើងគិតមើលយើងកើតមកតាំងពីតូចក្រូចឆ្មាមកដល់ឥឡូវដែលណាបង្រៀនឲ្យយើងដកដង្ហើមឥឡូវត្រូវរៀនដកដង្ហើមគឺយើងចូលមកសិក្សាអប់រំកាយវាចាឆ្អិននេះកាយគឺយើងអប់រំបានហើយចងឲ្យជាប់អត់កម្រើកទេទាំងដៃទាំងជើងវាចាក៏អប់រំមកអត់ឲ្យនិយាយអត់ឲ្យពោលស្អីទេឬចិត្តក៏អប់រំដែរឲ្យតម្កល់នៅនឹងខ្យល់ចេញចូលនឹងឯងអត់ឲ្យទៅណាមកណាទេឃើញទេអានឹងគេអប់រំទាំង3ហ្នឹងឯងធ្វើកាយឲ្យស្ងប់ធ្វើវាចាឲ្យស្ងប់ធ្វើចិត្តឲ្យស្ងប់ប៉ុន្តែលំបាកជាងគេគឺចិត្តដូចកាយវាមានរូបយ៉ាងណាវាចាវាជាសំឡេងចេញតាមមាត់យើងបិទមាត់ទៅវាឈប់អស់តែចិត្តហ្នឹងវាអត់មានទិសដៅទេក្នុងមួយខ្លួនរបស់យើងចិត្តសញ្ចរទៅគ្រប់ទាំងអស់ទីដែលចិត្តធ្វើការមានតាំងពីភ្នែកទៅជាច្រមុះដានកាយណាចិត្តកន្លែងដែលចិត្តត្រាច់ក្នុងគាត់សញ្ចរតែរូបប៉ះក្នុងភ្នែកចិត្តដល់មកភ្លៀងដឹងថារូបអីយ៉ាងសំឡេងប៉ះទៅជាចិត្តស្ទុះទៅដល់ទៅជាភ្លៀងក្លិនដល់ច្រមុះចិត្តដល់ច្រមុះភ្លៀងរសជាតិដល់ដានចិត្តដល់ដានភ្លៀងភាសាសម្ពោះអីមកប៉ះពាល់ត្រូវកាយចិត្តនឹងដល់កាយភ្លៀងបត្តនាចិត្តដល់តនាពេលនេះវាលឿនណាស់ស្ដាយហ្នឹងហើយយើងទប់ចិត្តនឹងអត់ឲ្យសញ្ចរទៅកន្លែងណាទេអត់ឲ្យទៅតាមតិចតាមភ្នែកតាមកាយតាមដាតអីទេឲ្យចិត្តមកនៅតែនឹងកន្លែងខ្យល់ប៉ះចង់ច្រមុះនឹងឯងព្រោះសំឲ្យពង្រឹងសតិណាសតិជាអ្នកបដិបត្តិធ្វើសតិនឹងឲ្យវាមានកម្លាំងឲ្យបរឹងមាំឡើងឲ្យទៅធ្វើការរំពេការសម្លឹងខ្យល់ចេញចូលនឹងបានតែឲ្យសតិទាន់សតិនឹងចេះតែដួលបងចេះតែដួលយោគីត្រូវដឹងទៅវិលាណាដែលយោគីដឹងខ្យល់ចេញចូលវាមិនច្បាស់តែនឹងសតិទាន់ណាសតិនឹងវាទាន់តែយើងមិនទាន់នឹងតែរលត់បាត់ភ្លើងសតិនឹងលែងនឹងខ្យល់ចេញចូលបើអញ្ចឹងលើកឹងណាដែលសតិទាន់យោគីត្រូវដកដង្ហើមឲ្យខ្លាំងណាស់ដកដង្ហើមឲ្យខ្លាំងតែឡើងខ្យល់បោកប៉ះនឹងទ្វារច្រមុះខ្លាំងយោគីក៏មានសតិដឹងឡើងវិញដឹងខ្យល់ឡើងច្បាស់ឡើងវិញអានេះជាវិធីសាស្ត្របើដែលពង្រឹងសតិធ្វើសតិឲ្យតាំងនៅមកនឹងបានទ្រឹស្ដីអ្វីដែលអាត្មាបានជម្រាបហើយសូមឲ្យយោគីនឹងចងចាំទុកដើម្បីនឹងយកទៅបដិបត្តិនៅឯគេហដ្ឋាននោះឬនៅឯកន្លែងណាមួយដែលគួរបដិបត្តិហ្នឹងតែកាលណាចាប់ផ្ដើមបដិបត្តិនឹកឃើញទ្រឹស្ដីដែលអាត្មាប្រាប់នឹងយ៉ាងម៉េចអាហ្នឹងយកតាមនឹងមកបដិបត្តិទៅហើយក្នុងថ្ងៃទី4ហ្នឹងមិនបដិបត្តិឲ្យទន់ខ្សោយជាងថ្ងៃទី3ទេយ៉ាងត្រូវតាំងចិត្តហើយថ្ងៃទី4ហ្នឹងការបដិបត្តិហ្នឹងឲ្យមានដំណើរជឿនលឿនល្អឲ្យខ្ពស់ល្អជាងពីម្សិលមិញជាថ្ងៃទី3ហ្នឹងហើយពេលវេលាដែលយើងបដិបត្តិហ្នឹងខ្លីណាព្រោះมันបាន10ថ្ងៃផងបានតែ8ថ្ងៃយ៉ាងណាឬបានកំណត់ថាឲ្យចម្រើនសមថៈ5ថ្ងៃទុក3ថ្ងៃចម្រើនសតិប្បដ្ឋានវិបស្សនាព្រោះបង្ហាញពីសតិប្បដ្ឋានវិបស្សនាបណ្ណការបដិបត្តិសតិប្បដ្ឋានវិបស្សនានេះវាពិបាកជាងសមថៈក៏ព្រោះសមថៈយើងអត់ខ្វល់នឹងអីច្រើនទេយើងមើលតែខ្យល់ចេញចូលសតិឲ្យដឹងតែខ្យល់ចេញចូល
តែដល់ទៅសតិប្បដ្ឋានហ្នឹងសតិត្រូវដឹងគ្រប់ចលនាសភាវៈដែលវាកើតឡើងអីនៅក្នុងកាយកន្លែងណាតាមអីទិនត្រូវយកបញ្ញាទៅប្រើទៀតនៅក្នុងសភាវៈដែលកើតឡើងវាញឹកជាងអាណាបានសតិប៉ុន្តែយកសតិទៅប្រើដូចនឹងអាណាបានហ្នឹងនេះអ្វីដែលជាវិបស្សនាកាលណាតែយើងពិចារណាឃើញរបស់ទាំងអស់សង្ខារទាំងអស់នៅលើលោកនេះមានវិញ្ញាណក្តីអត់វិញ្ញាណក្តីតែយើងពិចារណាទៅឲ្យឃើញថាលក្ខណៈសង្ខារទាំងអស់វាជាអនិច្ចំវាជារបស់មិនទៀងរបស់ណាមិនទៀងរបស់នោះជាទុក្ខរបស់ណាជាទុក្ខរបស់នោះមិនមែនខ្លួនទេរបស់ណាដែលមិនមែនខ្លួននឹងយើងមិនត្រូវប្រកាន់ទេលះបង់សេចក្តីប្រកាន់ហ្នឹងអាហ្នឹងគេហៅវិបស្សនាតែបង្អន់ចិត្តទៅកាន់ត្រៃលក្ខហ្នឹងអនិច្ចំទុក្ខអនត្តាហ្នឹងជាតួវិបស្សនាមកបើលោកខំណាស់ខំសមថៈនឹងសិនបានសម្រាប់យោគីមិនស្រឡានដែលទិញចូលក្នុងវគ្គនេះដល់មកថ្ងៃទី3ទី4នេះចេះតែធូរស្រាលហើយបើសិនគេផ្សះផ្សាំងគោគេថាស្កិលនិមស្កិលខ្សែកន្លោះឡើងมันដូចថ្ងៃទី1ទី2ទេថ្ងៃទី1ទី2ទី3នេះมันវឹកវរខ្លាំងឥឡូវស្ងប់ក្រាន់បានធូរស្រាលក្រាន់ហើយយោគីអង្គុយកុំឲ្យឈ្ងោកមុខបើអង្គុយងើបមុខឲ្យស្មើកាលណាយើងឈ្ងោកទៅបំពង់កខ្យល់យើងនោះវាកោងបើកោងទៅខ្យល់ចេញចូលវាតាំងធ្វើឲ្យមានការពិបាកដែរឬមួយយ៉ាងទៀតវារួយទៅស្អែកកបើកយើងវាកោងឈ្ងោកទៅតាមធ្វើមិនខ្លាំងនៅធម្មតាអង្គុយយូរទៅវាតែងតែមានទាញត្រេនទៅឆ្វេងទៅស្ដាំអីមិនងាយទៅបាននឹងទេប៉ុន្តែយោគីអាចដឹងបានកាលណាដកដង្ហើមទៅត្រង់តាំងវិបាកគឺតែប្រកាសជាពង្គុយរបស់ខ្លួននឹងមានត្រេនដែរមានងាកទៅឆ្វេងឬងាកទៅស្ដាំឬមានផ្ងាកទៅក្រោយឬដកដងខ្លួននឹងខ្ពស់ពេកញ៉ាំឈោដកអង្គុយប្រឹងដកខ្លាំងពេកក៏មានបញ្ហាប៉ះពាល់ដល់ខ្យល់ដកដង្ហើមអញ្ចឹងកាលណាមានដកដង្ហើមទៅខ្យល់ទៅតឹងឲ្យយោគីសម្រួលណាទាញកាយនឹងមកបង្ខិតរមកកាលណាកាយនឹងត្រង់ចំចំណុច0ប្រយោល0ដកដង្ហើមធូរឡើងវិញហើយស្រួលឡើងវិញទប់ចង្ហូបអាហ្នឹងដកដង្ហើមឲ្យវែងណាបើកុំឲ្យខ្ជិលដកវែងហ្នឹងដកឲ្យវែងទៅលពេញទៅវាណែនអស់ទៅបញ្ចេញមកវិញបញ្ចេញទៅអស់លលីងមកកុំឲ្យវាមានសេះសល់អីបាននេះទៅចេញអស់ចូលអស់អញ្ចឹងចូលពេញចេញអស់អញ្ចឹងក៏បានដែរកុំភ្លេចអានឹងចាប់ដើមបដិបត្តិដល់កាលណាចិត្តវាស្ងប់ខ្យល់នឹងវាបែករាយល្អិតទៅចិត្តស្ងប់ខ្យល់នឹងខ្លីមកវិញហើមខ្លីមកវិញដល់យើងយោគីនឹងដកដង្ហើមយូរទៅខ្យល់នឹងវាបែកទៅទៀតទៅដល់មាត់ល្អិតផក់ដូចម្សៅអញ្ចឹងហើយពេលហ្នឹងដង្ហើមតូចខ្លីហើយស្រាលបើយោគីប្រព្រឹត្តទៅបានដល់ថ្នាក់ខ្យល់ដង្ហើមនឹងមកចេញក៏ស្ទើរតែមិនដឹងចូលក៏ស្ទើរតែមិនដឹងដែរព្រោះយោគីអ្នកមិនបានសង្កេតមែនទេច្រឡំថាអស់ខ្យល់ដកដង្ហើមតាមពិតមិនអស់ទេព្រោះខ្យល់នោះវាមាត់ផង់ទៅយ៉ាងពេលហ្នឹងសេចក្តីសុខកាយសុខចិត្តហ្នឹងក៏កើតឡើងដល់យោគីចិត្តប្រព្រឹត្តនៅក្នុងស្ងប់ត្រជាក់ស្រួលយ៉ាងដែលយោគីអង្គុយទៅវាពិបាកវាប្រោះចិត្តវាអត់ស្ងប់
จัดว่าสาวการอดติจักไปจักสับรสัลอยู่เสะสอนังการหลายเมื่ออายุพี่เงินการลำบากจังเราไปนั่นก็อยากบ้านเนี่ยเจ็ดตาพระเจ็ดตาพรุ่นศาสนาจัดหนึ่งประพฤติตัวสมัครสู้ตัวกายนึงก็บ้านสู้แต่จัดหนึ่งสมัครเมนเทนตัวเจาะโรยไอ้สุดในติบะโรยขนมกายนึงก็มาทุสระแล้วเราโหดเราตกไม่อ่อนเสียมเดิมเมื่อไงตีบูเนี่ยนะประหยัดจันไงตีใบเธอไม่ไอ้บ้านเราอ่อจังไงตีใบแต่เราตั้งจัดไอ้มั่งเติมมั่งข้างแรงแท้แต่จัดตอนเฉียอัตรวยเองเนสันลังเมาจำจะเมาตีเด็กจอลป่าจอลป่าแต่เชี่ยลายตอนนั้นจัดหมดด่าทนังไอ้พเนสันลังนั่นน่ะเจโจเจโจเจโจมันเป็นกาปะได้บัตรปีบะแต่โยกีปัจจุบันนั่นเต้นะมั้งผู้พระอรหันต์เชิญมนต์นังโลกปะได้บัตรละมานะมีการลำบากโดยเที่ยได้มีพระอรหันต์มาอ่องนังโลกงอนโดยไทยเนี่ยไม่เที่ยงุยได้ก็ไอ้ตาเติมกุยปะเด็กบัดวิเลียนาตาเติมแล้วตางุยได้หมดเลยครอบมาสังกัดเติมก็งอกเติมช่วงก้าก็เตี้ยโลดเติมลงก็ทายีเหมือนแต่บัดเธอหนึ่งมันมาโดยผู้อักษรสิ่งใดงูงวยมีหมกรอบสังกัดนั่นก็ทำไมเนี่ยเราพิจารณารมฟังเท่าไหร่เราวิธีสาดังไปนั่นต้นตัวเลยเราต้องคุยปฏิบัติเธอแอบมันจะเปลี่ยนลูกโยกชิมบ้างโยกสมาวันนั้นก็จะหลุดตึงโยมมาตัวตู้กรอบหรือปากไก่โลดลงคุยปฏิบัติแต่ปฏิบัติแต่วันนั้นวันเราตัดตุ้มมันชี้เนี่ยที่วงอแต่วงอลูกเราละรอดจอกตัวขึ้นตึกแต่เปี้ยงนอต้องสว่างต้องเจียวโป้น้องสาวจะหลุดจะบ้างสมาวันโยมมาตัวตู้ตีตึกสระมาลังสระอีกโลลูกเชียเยี่ยมอย่างนึงตั้งแต่ชี้เนี่ยนะมั้งชี้อาจจะได้งงเลยนั่นท่านเมนวิบากแต่ยืนเต้พอโลกนี้เช่นมันโลกวิบากพลังได้ในการเจาะการสปโรยสปอนนั่งเวียธรรมดาใครน้าก็ตำเมียนไอ้ตะปะในบันเธอเป็นนามองน้าก็ตำหมดได้เราอย่างนายจัดระบายเยอะมันเต้นยำยี่ปุเพลายนั่งบ้านบายุกีหนึ่งบ้านตั้งจัดไอ้มั่มน้องจอลนั่นเจ็บน้องจอลหลายบ้านตึกการเจาะโรยสปุกสปอนเวทุนตัวไอ้บ้านในทวิจันเยอะอย่างมาทายกีมันเต้นยังกัดจัดไอ้ประพฤติตุกน้องสนับบ้านเนี่ยเน่าแต่เวียมอรุกุนไงหน้าเปลหน้าแค่หน้าอะไรจังไอ้ตะปะเด็กบ้านเจ้าตามาเพย์เนี่ยตีไอ้หมดอะไรสลับหมดละเป็นเด็กบ้านจิมเรียบได้เวียมอไม่ก็ได้กลมตุนป้วนลงเรียกลมตุกที่ยังกลมตุกสังเกตเวียนั่นยังคำแต่
peng rừng càng nghe để dân thưa này bởi dầu chân từ tục đặt từ tiên rồi sừng tê ở nâng ăn bàn để họ càng nghe để thưa ăn bàn để thưa họ này và nâng về một ốp một tiền chân dương chẳng này phải nghe chân ở tình liệt càng nghe cháu phải tôi khoai nâng về nè miệng hết ấy cả lang cái đời kinh ta tiêu rừng chân châu bao nhiêu anh nâng rừng bao nhiêu đại diện trâu rừng pây diện trâu kinh diện trâu bị gian cũng lấy rừng tầng hàm chân bên châu về nhưng cũng lấy chăm bên ra để chặt vào phật tàu bàn số việt tiền thoi một ảnh để lấy một luôn ảnh nên nhiều khi nam nhân hết cả ấy rồi ăn thịt bài xạ xua ấy thế cái phần lư tam cũng ôi nhở đáng bảo hả hơi mà khơi chia phần lư khơi chia vuông phải tên cho anh bị chết phần ôi dương cá sụp tôm dương cá phần lư mà họ đem tên vô chia bà bàn đấy cho chân đang giang mày chân đang ngọc nấu chớp cho lẽ rồi nấu chớp nấu cho chân châu lẽ rưu vào tay nà nấu chớp nấu cho anh miền nước tàu rừng rau ấy nè thế rồi chẳng sao mấy nhá ngày nay là o chẳng sao mấy nhá mà thi priệp nhà tao nè đừng là mình chứ không cả không luôn nó sọc rồiกันแน่มันsao bộ bại vậy đấyอันนี้สำคัญผมพอดนะเรื่องใดสำคัญยังไงคือชัดนักเรียนมันเต้าหน้าแต่วิเชียบเตี้ยแต่นกชอยเชนโชล่ะนั่งเรื่องใดสำคัญพอขนมกาเธอสมัติงานช่างบ้านละอช่างทำจะมือสายต่อตีนะหรือยุบเมียนเปย์ชำระในเตียนทางสะมือตีจะมือเมียนแหละกันหน้าใหม่ใช้น้ำเนี่ยหน้าที่เมียนให้ก้าไอ้พลายใช่ไหมเมียนหน้าบานทอดเลยมาทำไมจ๊ะพอชัดอย่างไม่ยังไปชัดมันชัดเราเชื่อมเราหนังชัดเลยหรือไตหน้าสมัยเธอเป็นเชี่ยเป็นชัดแต่ชัดเราแต่หนังเชงโจ้ยังโจ้เลยเจ้าได้เชื่อไงยังไงlại chưa cái đây chia ngọc tàu sơ ruột lên chẳng ban đây tha tam lệ cái nạn đây xây nhà đang prap tại chân đang ban ngọc ban ngọc chập đàm ngọc ai chả mưa sai to tiền ban riêng nọ tầng hai tam mà prap ai chụp rừng luôn ai nha kui na perang lang cengang pantai nyin dengap mai yang pernahเคยจะเล่นปรุยอ่ะพนังปลานั้นมันปรุยใจรถเจ้าเล่ปนังบ่าวพนังปลานั้นเชื่อสกัดพลาดตั้งใจใหญ่ว่าจะมาพนังอาไอ้สังเคมมันสมัยเมียนนาที่ได้เมียนไอ้นี่ยัยจะกลมเลี้ยตกแต่มาขณะยังเลี้ยตกเนี่ยได้ปังหัดปังรินอันเต้นตั้งแต่ตำนาจัดยังตกต่อตนาเด้แต่ยังพระประวัติเมียนแฮดคลางเพลากายอย่างไหมแฮดคลางเพลาจัดไม่เป็นเมียนปีอย่างอันยัยปีกายยัยปีจัดขนาดนั้นบททำให้เชียนมันในพระจะยังปอบประดกน้องสอบเรื่องมันอยู่ที่บัวเปล่านั้นก็เปล่ายังคุยปฏิบัติเต้าอยู่ดังเปล่าอย่างไรการได้ยังคุยมันอยู่มอบิเชตไปสงบกายนึงเวสองมาเวียมันสองเต้เวนักเจาะนรอยอันคุยบานเต้อันนึงอันเมียนคอมเล่นเป็นนั้นนะเวเต้าครุนเวียเต้อะไรได้สงบแมนเต้เต้าคุยไม่บุญมองมาเพลนมันต่ออันนั้นเหมือนกันอันนั้นได้คือบวชนั้นเหมือนกันป่ะบวชดังจากบ้านอ้อยยัยไปรึงพระกายนั่นตาไปเจาะวัวโรยสปึกแล้วไม่เมียนสระเมียนทั้งวันใหม่ดอกการนาจัดสงบเต้าไปชบโรยเลยเอาไปใบเชี่ยงเกี้ยงเชือบอย่างเท่าไหร่นะพอวันเราเกี้ยงเชือบชบอเมริกาบ่ายสรู้จังสรู้จังพระกายเพราะอันนั้นก็ได้เชือบอะไรมาสนับเรียติเฮียดูจีมันก็อันนั้นมันน่าจะจัดสอบนะจ๊ะจะพระเมียนยุกี่ครั้งก็เตียนไรเลิงอย่างที่นะเคยกันนะก็เตียนไรเลิงอย่างนั้น
ពេលចិត្តប្រព្រឹត្តទៅខ្យល់វាទាញចឹងទាញឡើងចឹងអានេះវាជាមានលក្ខណៈផ្សេងនេះប៉ុន្តែអ្វីដែលវាកើតគឺបណ្ដាលមកពីចិត្តស្ងប់មកពីចិត្តស្ងប់អានេះការដែលបានដល់បឋមឈានអាហ្នឹងគេវាស់ពេលវេលាពេលវេលារិចកាលណាបានដល់ធម្មឈានអានិវរណៈ5ហ្នឹងវាក្រាបទៅវាកើតអង្គរបស់ឈាន5ឡើងជំនួសនៅក្នុងចិត្តយើងណាមួយវិតកវិចារៈបៃតិសុខៈឯកកតាវិតកៈហ្នឹងវាត្រេះរីតែក្នុងខ្យល់វានៅវិញជាមួយនឹងខ្យល់ហ្នឹងឃើញទេមើលខ្យល់ហ្នឹងណារាវិចារៈហ្នឹងពិចារណាមើលវានៅវិញតែនឹងចោលអត់ទេណានេះវាបៃតេហ្នឹងព្រោះសេចក្តីឆ្អែតការឆ្អែតចិត្តហ្នឹងវាកើតឡើងវាស្រួលឆ្អែតឡើងរីករាយឡើងណាបែបវាសុខៈហ្នឹងកាយនឹងចិត្តវាសុខស្រួលស្ងប់ឆ្ងាញ់ណាស់ទុក្ខវេទនានេះវាកើតចេញសុខវេទនាមកឲ្យវាចិត្តហ្នឹងវារីករាយដែលអាត្មាថាវាអាចម្យ៉ាងយើងរីករាយក្នុងកាមគុណបានរបស់បានទ្រព្យបានលៀបអីយើងរីករាយអញ្ចឹងណាសម្រាប់រីករាយក្នុងសេចក្តីស្ងប់អត់មានគ្មានរឿងទៅកើតអំណរពីខាងក្នុងមកចេញអត់មានរឿងអីទេស្រឡះរីករាយបរិរាយយ៉ាងមករបស់អត់មានមុខអីទេគ្មានសួរថារីករាយនេះចេញពីស្អីអត់មានដឹងនេះគឺវាកើតរីករាយយ៉ាងហើយកាលណាវាស្ងប់រីករាយខ្លាំងជាងកាលចេញទឹកភ្នែកទៅសឹកយ៉ាងមកហ៎វាហៀមកឯងថានឹងវារីករាយខ្លាំងពេកតែថាទៅនៅក្នុងភពណាមួយដែលយើងអត់ដែលទៅណាគាត់ឲ្យនៅម្នាក់ឯងហ្នឹងឯងជាងការរីករាយខ្លាំងរហូតដល់ភ័យបើយីមិនដេកប្លែកមិនទៅយកព្រួយអញ្ចឹងណាតែមិនដេកប្លែកសពធម្មតាហ្នឹងមិនដែលមានជួបសភាពអស់ហ្នឹងណាអាហ្នឹងចឹងតែបើខ្លាចចេញមកហើយនៅជាប់ទី3ថ្ងៃអត់បាត់ទេណាបើតែនឹកឃើញចិត្តធ្លាក់ស្រឹបនឹកឃើញចិត្តធ្លាក់ស្រឹបទៅដល់កន្លែងអាហ្នឹងចឹងក្នុងពេលហ្នឹងអស់ហើយក៏ក្នុងពេលណាដើរមកជេរក៏មិនខឹងអត់ទេខឹងណាដើរមកស្ដីតែមកថាអត់ខឹងនេះវាអស់ហ្នឹងបាននេះតែកិលេសវាអស់ណាវាចេញទៅអស់តែជាតិយើងបើថុយជន់វាអត់ទៅមែនទេវាទៅតាមរយៈដែលយើងញឹមញីសង្កត់ចិត្តឈ្នះខ្លាំងណាស់នៅក្រែកព្រោះតែយើងខានយូរនេះមកវិញមកវិញទៅយើងវាចកណាវាចកត្រាលើទៅយើងដេញវាចកទៅគៀតទឹកផ្លាតែដល់យើងខានយូរចកនៅរឹបមកវិញក្រោបវាចប់ទុកដូចជាកិលេសទុកដូចចិត្តរបស់យើងតាំងខនិកៈតាំងខនិកៈអានឹងវាស្ងប់ដែរបើចាប់ផ្ដើមស្ងប់មកដំបូងឧបចារៈសមាធិអានឹងគេប្រើពាក្យគេថាតាំងខនិកៈសមាធិតាំងខនិកៈសមាធិទី2ឧបចារៈសមាធិទី3អបបនាសមាធិអបបនាសមាធិសមាធិតែមានស្ងប់ស្ងប់3ជឿនប៉ុណ្ណឹងឯងដល់ឋានៈផុតពីអបបនាអានោះដល់បឋមឈានណានេះគេឡើងឈានទៀតដូចតែគ្នានោះគេលះបង់មកវិញដល់បឋមឈានមានអង្គ5ដល់គេឡើងទៅកាន់ទុតិយឈានគេលះ2ចេញនៅតែ3គេលះអង្គមកចេញណាបើលះអង្គ2ចេញគេលះវិតកវិចារៈ1ទៅនៅតែបៃតិសុខៈឯកកតាបាទនឹងវាខ្ពស់ណាស់កុំតែនិយាយតែប៉ុណ្ណឹងតែណាតាំងខនិកៈសមាធិតាំងខនិកៈសមាធិអានឹងវាស្ងប់ចាប់ផ្ដើមស្ងប់មុនដំបូងក៏ណាមករយៈខ្លីយ៉ាងដល់ទៅឧបចារៈសមាធិបានវែងអានឹងវាវែងជ្រៅឆ្ងាយទៅទៀត
ដល់អបណានឹងបានខ្ពស់ទៅមែនទេអានោះទៅធ្វើម៉េចឲ្យផ្ដើមមុនដំបូងតាំងខនៃកដែរក៏ស្ងំអត់ទៅត្រឡប់មកវិញដេកអាត្មាធិថាដោយគប់ពីរកតវាទៅរៀនចោកក្រោកឈោក្រោករៀនចោកឈោឡើងទៅទេតាដួលប្រោទៅវិញអានោះតាំងខនៃកក្នុងកំពីលោកប្រាប់យ៉ាងបើដល់ឧបចារៈបានឈោចុះមកអញ្ចឹងយកចំចប់ឲ្យខ្សែមេត្តាគាត់ថាខ្សែមេត្តាគាត់ជាប់ការអីក៏និយាយសាញ់បាទតែបាននឹងចង់ណាមានញោមញាតជូនយ៉ាទៅហើយឥឡូវមានទៅណារួយបើទៅជាខ្យងដោយតាមលនើបើខ្យងដោយតាមលនើនេះតលនើគីទៅណាក៏ទៅនោះបានអាត្មាស្ដាយដែរពេលខ្លីមិនបាន10ថ្ងៃប៉ុន្តែប៉ុណ្ណឹងក៏ការប្រសើរហើយប៉ុណ្ណឹងក៏ល្អណាស់វាមិនងាយរៀនទេពិបាកជាងរៀនអក្សររៀនវិជ្ជាអីទៀតណាប៉ុន្តែបន្តិចប៉ុណ្ណឹងហ្នឹងណាយើងកុំចិនអស់សង្ឃឹមអូយអញធ្វើមិនកើតធ្វើមកបើវិជ្ជានេះវាខ្ពស់អញ្ចឹងឯងយើងរៀនពីចិត្តសាស្ត្រណាអានេះវិជ្ជាចិត្តសាស្ត្រតែអញ្ចឹងមិនได้ល្ងងណាយើងទៅបតុសរាយមិនได้ល្ងងនេះល្ងងស្មោះហើយបងល្ងឹតក៏មិនទៅថាអីថាទៅកុំរវល់ហើយយើងគិតថាពិភពលោកសំបីអាមេរិកចង់ឲ្យគេរៀនរាប់លានមិននៅសប្តាហ៍គេរៀនសមាធិរាប់លានហ្នឹងណាបងគេថាអ្នកកាន់ពុទ្ធសាសនានៅអាមេរិកកាំង6លានសូមចម្រើនពរយោគីនីគ្រប់រូបទាំងអស់ដែលមានវត្តមាននៅក្នុងព្រះវិហារវត្តធម្មិការាមក្នុងឱកាសនេះថ្ងៃនេះជាថ្ងៃទី5ដែលយោគីគ្រប់រូបទាំងអស់បានអញ្ជើញមកពីថ្ងៃទី1មកបដិបត្តិធ្វើនឹងបាន5ថ្ងៃនេះសម្រាប់យោគីអ្នកមកថ្ងៃទី2បាន4អ្នកមកថ្ងៃទី3បាន3វាអត់ស្មើគ្នាទេក្នុងការបដិបត្តិនេះតែក្នុងការបដិបត្តិធ្វើនៅវគ្គនេះបានតែ8ថ្ងៃហើយយើងបានសន្មតថាយើងនឹងបដិបត្តិនៅសមថសមាធិ5ថ្ងៃយើងទុកពេល3ថ្ងៃដើម្បីនឹងបដិបត្តិនៅវិបស្សនាឬសតិប្បដ្ឋាននោះអាស្រ័យនេះជាថ្ងៃទី5ហើយដែលយើងបានកំណត់ហើយចម្រើនសមថៈ5ថ្ងៃនោះជាថ្ងៃចុងក្រោយតែមុននឹងបដិបត្តិនេះសូមនិមន្តនឹងអញ្ជើញយោគីនីគ្រប់រូបទាំងអស់សម្អាតកាយវាចាចិត្តប្រមូលចិត្តធ្វើចិត្តនឹងទៅកាន់អារម្មណ៍ចំពោះបរតនត្រ័យទាំង3ដោយធ្វើបទនមស្ការយ៉ាងសង្ខេបខ្លីជាខាងដើមដែលមានលោកអាចារ្យវត្តនឹងដឹកនាំសូមអញ្ជើញបទនមស្ការនៅប្រជុំ3នៃបរតនត្រ័យដោយបទសង្ខេបខ្លីបានប្រព្រឹត្តទៅដោយល្អដោយមានការព្រមព្រៀងគ្នាដោយកាយវាចាចិត្តរបស់យោគីគ្រប់រូបទាំងអស់បន្ទាប់អំពីបទនមស្ការទៅយោគីទាំងឡាយគ្រប់គ្នាត្រូវរៀបចំសម្រួលអរិយាបថដើម្បីនឹងបដិបត្តិនៅសមថកម្មដ្ឋានក្នុងថ្ងៃជាគម្រប់5មកថ្ងៃចុងក្រោយហើយចុងក្រោយហ្នឹងបើសិនណាជាគេប៉ុណ្ណឹងទូប៉ុណ្ណឹងសេះអីគេផ្ដាច់ព្រាត់ហើយណាគឺសម្រេចយកចុងក្រោយគឺតែយកឈ្នះយកឲ្យឃើញដែកដៃយកជ័យជំនះយ៉ាងសម្រាប់អ្នកប៉ុណ្ណឹងទូប៉ុណ្ណឹងសេះនោះចឹងសម្រាប់យោគីតើត្រូវយកជ័យជំនះលើអីដែរសម្រាប់យោគីអ្នកបដិបត្តិធម៌គឺត្រូវយកជ័យជំនះលើកិលេសពួកកិលេសគេកិលេសសវត្តៈនោះពួកកិលេសនេះឯងដែលចងគ្រាយោគីឲ្យនៅក្នុងវត្តអសង្សារនឹងចេញមិនរួចនោះអាស្រ័យនេះក្នុងថ្ងៃទី5នេះឲ្យយោគីនឹងអធិដ្ឋាន
តាំងចិត្តក៏ដើម្បីឲ្យឈ្នះកិលេសក្នុងថ្ងៃនេះកិលេសដែលនៅជុំវិញខ្លួនយើងនៅក្នុងខ្លួនយើងហ្នឹងទី1គឺការចុករយស្ពឹកស្រពាន់ខ្នងចង្កេះដៃជើងហ្នឹងជាកិលេសមួយធំអានឹងមានឥទ្ធិពលណាស់ក៏ជំរាបរាល់តែថ្ងៃហ្នឹងឯងប្រាប់រាល់តែថ្ងៃហ្នឹងឯងដើម្បីឲ្យស្គាល់មុខសត្រូវទី2ទៅការងប់ងុយនេះការងប់ងុយដេកនេះតែសេចក្តីងប់ងុយកើតហើយក៏មានសេចក្តីខ្ជិលច្រអូសរាយមាយចិត្តនឹងផងផ្សំគ្នានឹងឯងហើយសត្រូវប្រតិបត្តិគឺការរសាប់រសល់រសេះរសោះក្រវល់ក្រវាយក្នុងចិត្តផ្លើមធុញត្រិនហ្នឹងសួរធុញត្រិននឹងឲ្យធុញត្រិននឹងការងារដែលខ្លួនកំពុងធ្វើហ្នឹងចង់ក៏វែងចោលចង់ទន្លាក់ចោលអស់សេចក្តីពេញចិត្តអានឹងជាកិលេសមួយទៀតគឺមោហៈអានឹងក៏ជាសត្រូវធំដែលមកធ្វើឲ្យយោគីភ្លេចភ្លាំងសតិបាត់បង់សតិជាអ្នកបដិបត្តិធម៌ហ្នឹងគឺមិនដឹងដង្ហើមខ្យល់ចេញក៏មិនដឹងចូលក៏មិនដឹងណាហ្នឹងជាកិលេសមួយធំជាងគេបំផុតកិលេសហ្នឹងមានកម្លាំងមានអានុភាពប៉ុន្តែมันមានពឹសអីធ្វើឲ្យទុក្ខវេទនាឲ្យលំបាកតែគ្រាន់តែធ្វើឲ្យរលត់បាត់សតិនិងវិលវល់ប៉ុណ្ណឹងប៉ុន្តែมันងាយនឹងកម្ចាត់ប៉ុណ្ណឹងយោគីថ្ងៃនេះត្រូវយកជ័យជំនះលើពួកកិលេសនឹងឯងណាបងពួកសត្រូវបានប្រាប់អស់ហើយជំរាបអស់ហើយស្គាល់មុខសត្រូវអស់ហើយសត្រូវណាមួយចេញមុខមកក៏យោគីត្រូវតែដឹងថាហ្នឹងសត្រូវរបស់អញត្រូវពុះពៀកំចាត់សត្រូវនឹងឲ្យបានបើអាស្រ័យនេះតទៅជាខាងដើមត្រូវយោគីនឹងលះសេចក្តីកង្វល់ពលិពោតទៅលើការងារនៅក្នុងផ្ទះក្នុងគ្រួសារកិច្ចការងារទៅតាមទីកន្លែងអីដទៃនានានោះទោះជាអតីតដែលកន្លងហើយក្តីអនាគតទៅខាងមុខពេលយប់នេះថ្ងៃស្អែកក្តីលះបង់ឲ្យអស់ត្រូវយកចិត្តប្រមូលឲ្យចូលមកក្នុងព្រះវិហារវត្តធម្មិការាមនេះក៏ថាឡើយហ្នឹងអាត្មាអញកំពុងធ្វើអីនៅឯណាឲ្យមានសតិដឹងណាអាត្មាអញនឹងនៅក្នុងព្រះវិហារវត្តធម្មិការាមមកនឹងដើម្បីបដិបត្តិធម៌បើអញ្ចឹងគិតពីការងារហ្នឹងឯងការងារចំពោះមុខពីថ្ងៃនេះថ្ងៃទី5មកជាថ្ងៃត្រូវប្រកួតយកជាជ័យជំនះឲ្យឈ្នះលើសត្រូវបើមិនឈ្នះទេអត់ទៅផ្ទះវិញទេថ្ងៃនេះនៅវត្តហ្នឹងហើយតាំងចិត្តតែអញ្ចឹងណាអានឹងបានឈ្នះថាបើមិនឈ្នះទេអត់ទៅផ្ទះទេនៅនេះឯងនៅបាយវត្តហ្នឹងឯងក៏អាស្រ័យនេះតទៅសមយោគីគ្រប់គ្នាណាបែរមុខឆ្ពោះទៅកាន់កម្មដ្ឋានពាក្យថាមុខនេះគឺចិត្តបងអន់ចិត្តទៅកាន់កម្មដ្ឋានកម្មដ្ឋានគឺទីកន្លែងដែលធ្វើការងារកន្លែងដែលយោគីធ្វើការងារហ្នឹងគឺនៅនឹងចំច្រមុះហ្នឹងពីដែលខ្យល់ប៉ះខ្យល់ចេញចូលប៉ះយ៉ាងយកចិត្តហ្នឹងទៅដាក់ទីដែលខ្យល់ប៉ះហ្នឹងកន្លែងធ្វើការងាររិះការងារដែលយោគីត្រូវធ្វើហ្នឹងគឺខ្យល់ចេញចូលខ្យល់ដង្ហើមខ្លួនឯងចេញចូលហ្នឹងឯងជាការងាររបស់ចិត្តគឺសតិអ្នករលឹកណាអ្នកធ្វើការហ្នឹងចេញឲ្យដឹងថាចេញចូលឲ្យដឹងថាចូលប៉ុណ្ណាឯងកិច្ចការតិចតួចស្រាលមួយបញ្ញោគីទៅបីកាកិច្ចការស្រាលប៉ុណ្ណឹងក៏នៅតែរាយមាយចឹងទៅជាអ្នកខ្ជិលច្រអូសរាយមាយធុញត្រិនណានឹងការងារហ្នឹង
អាសេចក្តីធុញទ្រាន់រាយមាយហ្នឹងគឺពួកកិលេសនឹងវាមកដឹកនាំចិត្តរបស់យោគីនឹងឯងមកជ្រៀតជ្រែកនាំចិត្តយោគីនឹងឲ្យខ្ជិលឲ្យចិត្តអូសឲ្យរាយមាយនឹងនឹងសត្វតែកិលេសហើយបើអញ្ចឹងទេមិនត្រូវប្រព្រឹត្តទៅតាមពួកកិលេសដែលវាមកដឹកនាំនឹងទេអាខ្ជិលនឹងមកវានាំឲ្យយោគីខ្ជិលអាងុយនឹងមកវានាំឲ្យយោគីងុយណាអារាយមាយនឹងមកនាំឲ្យយោគីនឹងរាយមាយយោគីនឹងងាយណាស់ឲ្យតែគេមកកោះក៏ដោយតាមគេភ្លាមហ្នឹងឯងណាងាយធូរអញ្ចឹងកុំឲ្យសោកធូរពេកណាព្រោះកុំតែគេមកកោះករៃយ៉ាងធ្វើអីក៏គេកោះល្មិចក៏កុំទៅគេប្រាប់តែទេកំពុងធ្វើការនៅបន្តាននេះឯងប្រកាន់គោលការណ៍របស់ខ្លួននឹងឲ្យជាប់ឲ្យម៉ាំងខាងគិតថាលោកគ្រូប្រាប់អីលោកគ្រូដាក់ការងារអីឲ្យធ្វើអញធ្វើការហ្នឹងចេញក្នុងគម្ពីរលោកបញ្យល់ថាចិត្តរបស់យោគីនឹងដូចជាអ្នកខ្វៀលគោខ្យល់ដង្ហើមចេញចូលនឹងទុកដូចជាគោហើយទ្វារច្រមុះទាំងពីរហ្នឹងដូចជាទ្វារក្រោលគោយ៉ាងហើយយោគីយកចិត្តដែលជាអ្នកម្ចាស់ខ្វៀលគោកង្វៀលគោហ្នឹងទៅអង្គុយនៅចំត្រង់ទ្វារក្រោលគោគឺទ្វារច្រមុះកាលណាបើគោគឺខ្យល់នឹងចេញហើយយោគីដឹងថាគោចេញបើខ្យល់នឹងចូលគោនឹងចូលយោគីក៏បែកដឹងថាគោនឹងចូលឲ្យយោគីអង្គុយសម្លឹងតែនឹងទ្វារក្រោលនឹងហើយមិនឲ្យតាមគោនឹងចេញឲ្យផុតទៅឆ្ងាយទេតែចេញផុតពីទ្វារក្រោលហើយគោទៅណាទៅអត់តាមទេគោចូលឲ្យដឹងតែក្នុងទ្វារក្រោលឃើញដឹងតែគោចូលក្នុងទ្វារក្រោលហើយចូលហួសទៅក្នុងក្រោលអត់ត្រូវការដឹងមើលទេនឹងក្នុងគម្ពីរលោកធៀបអញ្ចឹងគោចេញមួយដឹងមួយគោចូលមួយដឹងមួយគោចេញពីរដឹងពីរគោចូលពីរដឹងពីរគោចេញ10ដឹង10គោចូល10ដឹង10អត់មានឲ្យរបស់អត់មានឲ្យខ្ចោឲ្យចន្លោះទេគឺឲ្យប្រកបតែសំអយុគីនឹងគិតមើលរំពេញសម្លឹងតែគោចេញនឹងចូលអ្វីដែលខុសពីគោគឺខ្យល់ចេញចូលនឹងអត់ត្រូវការរវីរវល់រពេចរពេលនេះកុំភ្លេចថាសត្រូវគឺកិលេសគឺពួកមេនៅជុំវិញខ្លួនមកយាយីមកបៀតបៀនមករំខានមកធ្វើទុំអាយុគីនេះជួបនឹងទុក្ខវេទនាសពបែបសពយ៉ាងបើយោគីអត់ត្រឹមនឹងទុក្ខវេទនានឹងបាននឹងលះបង់សេចក្តីព្យាយាមក្នុងការបដិបត្តិធ្វើនឹងអាចទម្លាក់ចោលព្យាយាមដកដង្ហើមឲ្យបានវែងដើម្បីឲ្យដង្ហើមនោះវារង្វើលហើយឲ្យបានខ្យល់នឹងចូលទៅពេញក្នុងកាយហ្នឹងអ្នកត្រូវតាំងចិត្តថាថ្ងៃទី5ហ្នឹងឲ្យបានល្អជាងថ្ងៃទី4ការបដិបត្តិធម៌នេះកាលណាបើយោគីគ្រប់គ្នាមានទម្លាប់អង្គុយបដិបត្តិកន្លះម៉ោងឬ1ម៉ោងតែដល់កាលណាបដិបត្តិរៀងរាល់ថ្ងៃទៅ
ឲ្យតែដល់ពេលគ្រប់កន្លះម៉ោងឬដល់ពេលគម្រប់1ម៉ោងរើរុះហើយចិត្តដែលប្រព្រឹត្តស្ងប់ទៅនឹងដល់ពេលដំណាក់កាលត្រូវតែរើរុះអានឹងជាទម្លាប់របស់ចិត្តអត់ទៅទៀតរួចទេដូចជាយោគីសម្រានទទួលទានទំនេរយើងទម្លាប់ថាម៉ោង4ឬយើងភ្ញាក់ម៉ោង5ឬយើងភ្ញាក់ទៅដល់ម៉ោងដែលទម្លាប់ភ្ញាក់ហ្នឹងត្រូវភ្ញាក់ត្រូវតិចតួចនេះជាទម្លាប់របស់ចិត្តហ្នឹងវាធ្លាប់ដល់មកបដិបត្តិធឿនដូចគ្នាតែធ្លាប់អង្គុយ30នាទីដល់គ្រប់30នាទីរើរុះភ្លាមទោះបីជាស្ងប់ឡើងមិនក៏ដោយចិត្តត្រូវថយមកវិញភ្លាមចិត្តថយគឺចិត្តរសាប់រសល់ដកចេញពីកន្លែងស្ងប់ហ្នឹងយ៉ាងតែយោគីនឹងតាំងចិត្តឲ្យខ្លាំងសង្កត់ទៅវិញសួរថាសង្កត់ទៅវិញយ៉ាងម៉េចដើម្បីបន្តទៅទៀតបានត្រូវយោគីសម្លឹងខ្យល់ហ្នឹងសម្លឹងខ្យល់ហ្នឹងឲ្យជ្រៅសម្លឹងខ្យល់ឲ្យជ្រៅហើយដកដង្ហើមឲ្យវែងវែងចេញវែងជាវែងសម្លឹងខ្យល់ទៅក៏ស្ងប់ទៅវិញចិត្តនឹងប្រព្រឹត្តទៅក្នុងកន្លែងស្ងប់ទៅវិញហើយដូចចាប់ជំរុញចិត្តហ្នឹងឲ្យវាទៅវិញអានឹងជាវិធីសាស្ត្រយ៉ាងបើមិនចឹងទេចាញ់ហើយតែដល់ចិត្តថយរស័ព្ទរសល់រសេះរសោះធ្វើឲ្យរាញមាសខ្ជិលជាអុំពេញឯកើតឡើងអាពួកកិលេសនឹងចូលទៀតខ្ជិលជាអុំរស័ព្ទរសល់ភ្លាមបើយោគីមានសតិដឹងទាន់សម្លឹងខ្យល់ឲ្យជ្រៅដកដង្ហើមឲ្យវែងវែងក្រាបសង្កត់ទៅហ្នឹងរួចម្យ៉ាងទៀតយោគីអង្គុយចម្រើនយ៉ាងទៅដល់ពេលចិត្តស្ងប់ចិត្តដែលប្រព្រឹត្តចិត្តស្ងប់ទៅហ្នឹងពួកកិលេសវារើឡើងមកប្រោមុននឹងស្ងប់ធ្វើឲ្យរសាប់រសល់រសេះរសោះពិបាកនៅមានទុក្ខវេទនាធុញថប់នឹងខ្លាំងណាស់មកបើយោគីមិនតស៊ូទេទម្លាក់ចោលហើយដាក់ចោលហើយបើយោគីតស៊ូខំអត់ធ្មត់ហ្នឹងនឹងសេចក្តីទុក្ខដែលកើតឡើងមានការរសាប់រសល់ធុញថប់មកផ្លេតហ្នឹងព្រោះចិត្តហ្នឹងធ្លាក់ដូចធ្លាក់ស្រាប់លន់ក្នុងខ្លួនយើងនោះស្រាប់បន្តិចទៅស្ងាត់ឈឹងស្រួលភ្លាមទៅហ្នឹងចឹងមានចឹងដល់ពេលទៅដល់ក្នុងបន្ទប់ស្ងប់ហ្នឹងអាទ្វារបន្ទប់ដែលស្ងប់ហើយហ្នឹងណាក៏អាកិលេសហ្នឹងវាកន្ត្រងមកប្រោមិនអោយយើងចូលទៅកាន់បន្ទប់ស្ងប់បើកទ្វារទៅរួចចន្លងទ្វារទៅរួចធ្វើឲ្យបាក់តាទេតាថាទៅចង់ថប់ដង្ហើមហ្នឹងក៏មានតែយោគីខំអត់ស្គាល់តា2 3ដង្ហើមទៅដូចជាលន់ក្នុងខ្លួនមកស្រាប់បន្តិចទៅក៏ស្ងប់ឈឹងស្រួលទៅបាទនឹងជាការដែលជួបការពិសោធន៍ក្នុងការបដិបត្តិតែបើយោគីមិនដឹងទេទម្លាក់ចោលអាកន្លែងហ្នឹងអាទៅទេថាមកទ្វារចេញចូលដឹងចេញដឹងចូលចាំចេញចាំចូលនេះច្បាស់រលឹកចេញរលឹកចូលនេះច្បាស់ប៉ុណ្ណឹងឯងការងារនោះតែខ្យល់ចេញផុតទៅនឹកដើមចូលមកវិញចូលផុតទៅនឹកចេញមកវិញឲ្យវិលយ៉ាងនឹងថាវិលឡើងឲ្យយើងរលឹកជាប់ចឹងវិលអញ្ចឹងអត់ទៅណារួចទេទុកគ្នាជាប់ដោយពួកទាហានគេហាត់ដើរឲ្យវាស្រស់ជើងគ្នាមេគេតែងតែស្រែកថា1 2 1 2អត់ទៅ3ទេ
នៅតែមួយនឹងពីររួចមកមួយវិញមួយរួចទៅពីរវិញឬពុំនៅសល់គេថាឆ្វេងស្ដាំឆ្វេងស្ដាំញ៉ានៅតែឆ្វេងស្ដាំពួកយោគីក៏ដូចគ្នាដែរនៅតែចេញចូលនេះតែកាលណាចិត្តស្ងប់ទៅវាមានហេតុឲ្យដៃជើងរបស់យោគីនេះរឹងទៀងជាប់ឬក៏ធ្ងន់มันជាសញ្ញាណាតែកាលណាមានដៃជើងនៅរឹងទៀងស្ងប់ឲ្យបាននេះតែចិត្តនឹងវាស្ងប់ស្រួលហើយកុំឲ្យយោគីទៅភ្ញាក់ផ្អើលថាមិនបានដៃអញនឹងវារឹងអញ្ចឹងជើងវារឹងគៀងអញ្ចឹងដូចជាអត់មានតសៃអីកម្រើកអញ្ចឹងកុំឲ្យភ្ញាក់ផ្អើលអានឹងជាសញ្ញាដែលចិត្តវាស្ងប់ដាក់វាតាមដំណើរទៅកាលណាយើងដាក់មកវិញសមាធិវិញទៅដៃជើងវាប្រព្រឹត្តទៅធម្មតាវិញតែយោគីមានការភ្ញាក់ផ្អើលនោះក៏ឲ្យវាខូចដែរតែរវល់គិតមកដៃជើងរឹងគៀងហ្នឹងវាបាត់ឲ្យខ្យល់ចេញចូលបាត់ដឹងខ្យល់ចេញចូលនឹងទៅបាត់ហើយបានតែគាត់ដឹងតែវាជាប់ប៉ុណ្ណឹងបានហើយកុំតែភ័យព្រួយបារម្ភហំបងអោនចិត្តទៅរកខ្យល់ហ្នឹងចេញចូលហ្នឹងសម្រាប់เราដល់ម៉ោងពេលវេលាដែលត្រូវចាំកិច្ចការងារហើយចាំឲ្យយោគីគ្រប់រូបទាំងអស់ធ្វើសេចក្តីរាយការណ៍ពីការងារនឹងបានទទួលផលអាក្រក់ផលល្អយ៉ាងណាផលល្អគឺឈ្នះគេឡើយផលអាក្រក់គឺចាញ់វាបានជម្រាបឲ្យថាអ្នកដែលឈ្នះទៅផ្ទះអ្នកដែលចាញ់សម្រាប់វត្តក៏រញនិយាយឲ្យត្រង់ឲ្យកុហកដាច់សិលមុសាអញ្ចឹងឲ្យប្រាប់តែថ្ងៃនេះជាថ្ងៃបណ្ដាច់ព្រឹត្តហើយបើគេប៉ណ្ណឹងទូប៉ណ្ណឹងរទេសប៉ណ្ណឹងសេះគេផ្ដាច់ព្រឹត្តយកងឹបយករស់ហើយមកថាយោគីនោះក៏ត្រូវតែតាំងចិត្តបដិញ្ញាហើយអញ្ចឹងបានលទ្ធផលល្អហាបានកើតបៃតេយើងព្យាយាមទេប៉ុណ្ណឹងយើងអាចស្គាល់សេចក្តីសុខដែលបង្កើតពីការស្ងប់នឹងយ៉ាងម៉េចបរិយាស្ងប់នឹងมันអាចប្រាប់គ្នាបានទេបើនិយាយប្រាប់ទ្រឹស្ដីថាស្ងប់យ៉ាងនេះយ៉ាងនោះដោយអាត្មាតែនិយាយប្រាប់នឹងគ្រាន់តែជាទ្រឹស្ដីទេអមឡាយោគីស្ដាប់បានដឹងតែទ្រឹស្ដីការពិតនៃសេចក្តីស្ងប់នឹងវាកើតសេចក្តីសុខយ៉ាងម៉េចអត់ដឹងទេតែយោគីបដិបត្តិទៅធ្វើការងារទៅដល់ជួបអាសេចក្តីស្ងប់នឹងកើតសុខយ៉ាងម៉េចបានដឹងខ្លួនឯងអធិប្បាយប្រាប់គ្នាត្រឹមតែទ្រឹស្ដីអត់យល់ត្រឹមតែដឹងអញ្ចឹងឧទាហរណ៍ដូចជាយកដុំស្ករមួយដុំឬដុំអំបិលនឹងមួយដុំមកឲ្យយោគីបៀមក្នុងមាត់ហ្នឹងបៀមស្ករទៅគេសួរយោគីថាយ៉ាងម៉េចទៅស្ករហ្នឹងណាឬគេឲ្យបៀមដុំអំបិលแล้วយោគីសួរយ៉ាងម៉េចទៅអំបិលយោគីអាចប្រាប់គេថាស្ករហ្នឹងផ្អែមអំបិលហ្នឹងប្រៃហើយគេឲ្យយោគីបញ្យល់ខ្ញុំមកផ្អែមនោះយ៉ាងម៉េចប្រៃនោះយ៉ាងម៉េចអត់បញ្យល់បានទេអត់អាចបញ្យល់ទៅអ្នកដែលសួរថាផ្អែមយ៉ាងនេះយ៉ាងនោះបញ្យល់អត់បានទេប្រៃក៏បញ្យល់មិនបានតែអ្នកណាបានទៅប៉ះពាល់នៅរសជាតិស្ករដឹងផ្អែមខ្លួនឯងដឹងប្រកបខ្លួនឯងអំបិលក៏ដឹងប្រៃខ្លួនឯងយ៉ាងណាមិញសេចក្តីសុខដែលកើតឡើងពីការបដិបត្តិទៅដោយអំណាចចិត្តប្រព្រឹត្តទៅក្នុងសមថៈធ្ងន់នៅស្ងប់ឡើងតែវាកើតសុខយ៉ាងម៉េចមានហេតុយ៉ាងម៉េចហើយយោគីហ្នឹងឯនេះបានញ៉ាំងចិត្តឲ្យប្រព្រឹត្តទៅជួបខ្លួនឯងហើយដឹងខ្លួនឯងប៉ុន្តែនិយាយគ្រាន់តែដឹងទេតែយោគីដទៃទៀតដែលមិនទាន់បានទៅដល់អត់ទេអាហ្នឹងមានចាំពិបាកភ្លឺអីភ្លឺទៅតាមដំណើរដែលយើងមានទៅលវល់ណាហើយណាមានយោគីណាមានហេតុអាក្រក់ទៀតដែរល្អទៀតដែរ
អានឹងវិចារមកវិចាញ់ថ្ងៃនេះហើយស្អែកអត់មានចាញ់ទៀតទេបងថាចាញ់ថ្ងៃនេះយកស្អែកអត់មានចាញ់ទៀតទេដូចអ្នកកៃឡាប្រដាល់អញ្ចឹងចាញ់ឯងថ្ងៃនេះទេមកក្រោយទៀតអត់ចាញ់តោះអត់វឹកវើមកទៀតអានឹងត្រូវយកឈ្នះយ៉ាងឯងបងចាញ់ទៅតស៊ូមែនទេអានឹងការធ្វើចម្បាំងមួយខាងផ្លូវចិត្តដែលអាត្មាតែងតែរាប់រីប្រាប់យើងធ្លាប់ដឹងទេតាព្រះសម្មាសម្ពុទ្ធអង្គឯណាទ្រង់គង់ចម្រើនអានាបានសតិកម្មដ្ឋានលើរតនបល្ល័ង្កក្រោមមលុបពោធិព្រឹកដ៏ប្រសើរបានផ្ចាញ់នៅមេរាធិរាជព្រមទាំងសេនាដ៏ច្រើនហ្នឹងហើយមេរាធិរាជសេនាគឺកិលេសហ្នឹងហើយនឹងបរិវាររបស់កិលេសហ្នឹងយើងគិតមើលមកអានឹងឲ្យចម្បាំងយ៉ាងធំហ្នឹងអន្តអ្នកប្រាជ្ញពីដើមលោកគូជាគំនូឲ្យយើងឃើញជារូបភាពគេណារូបនេះដែលមិនឃើញមានផ្សាញ់មេតែនោះអលវៈដែរបើនោះអលវៈដែរអត់ចៃសាភ្នួអានឹងក៏មេមួយដែរបើមេហ្នឹងវាតែមេលើរតនបល្ល័ង្កហ្នឹងបានខ្លាំងអានឹងខ្លាំងលោកគូរូបភាពគេតែមានជារូបយៈជីតម្រៃជាអីពួកសេនាកាឡាធ្វើជាក្រត់ជានេះជាស្ដីគ្រប់បែបប្រយ៉ាងមកច្បាំងអានឹងគ្រាន់តែរូបភាពគេគូឲ្យយើងឃើញទេតាមពិតមេអានឹងមិនមានរូបទេអញ្ចឹងអានឹងជានិមិត្តរូបគេឲ្យយើងពិចារណាព្រះអង្គផ្ចាញ់ខ្លាំងណាស់ណាមិនមែនតែយើងទេបងមើលយើងនឹងមិនងាយឈ្នះមេតែចាំតែមេឈ្នះយើងតែរិចមេហ្នឹងមិនមេប្អូនម៉ែប្អូនឪទេមេរៈខុសគ្នាបើមេប្អូនម៉ែប្អូនឪមកអីទេស្រឡាញ់ក្មួយជួយធ្វើការក្មួយហ៎ឃើញក្មួយនឿយហត់អីជួយអានឹងមេរៈណាអានឹងមកបំផ្លាញគ្រាន់តែឃើញយោគីលើកជើងស្ដាំសង្កត់លើជើងឆ្វេងដៃស្ដាំសង្កត់ដៃឆ្វេងតាំងមុខទៅរកកម្មដ្ឋានពួកមេគេដឹងពួកយោគីនេះកំពុងតែរកវិធីដោះដៃចេញពីអញតាលែងចង់នៅក្រុមអធិពលអញតាមេនឹងតែប៉ុណ្ណឹងប្រងរក4រកស្នៀតរលបិចគ្រប់បែបយ៉ាងដើម្បីមកទប់មករារាំងអត់ឲ្យយោគីចេញរួចទេចេញរួចពីកណ្ដាប់ដៃទេឲ្យយោគីអត់នៅជាទេសកលរបស់ពួកកិលេសទាំងអស់ហ្នឹងឯងណាពួកមេគេត្រូវការចង់ឲ្យមានខ្ញុំគេច្រើនណាស់ដឹងតែយើងរៀបដំណើរដើម្បីដោះដៃចេញពីគេហ្នឹងគេរកយុទ្ធវិធីគ្រប់មកទប់មកទល់យើងកុំឲ្យយើងមានវិធីចេញរួចហ្នឹងណាគេប្រឹងណាស់ដែរណាគឺយោគីយើងអត់ប្រឹងទេมันប្រឹងទេបើអញ្ចឹងអត់មានអញ្ចឹងទេបើយើងឃើញសេចក្តីទុក្ខនៃការកើតចាស់ឈឺស្លាប់ក្នុងវគ្គដាក់សង្សារនឹងហើយក៏បីព្យាយាមដើម្បីរំដោះខ្លួនចេញហើយវិធីដែលចេញពីវគ្គដាក់នឹងទៅរួចអត់មានវិធីណាទេមានវិធីបន់ស្រន់បួងសួងសូត្រស្ដេចដីណាស្ដុតិណាវកណាមកយកអត់បានបើមិនបដិបត្តិនៅអរិយមគ្គសិលសមាធិបញ្ញាហ្នឹងទេអត់មានវិធីណាផ្លាក់ចេញពីនឹងចេញរួចទេនឹងសម្រាប់មនុស្សនៅលើពិភពលោកហ្នឹងនឹងសូមឲ្យជ្រាបអញ្ចឹងបើស្រែកនេះតែละយើងពួកយោគីខំព្យាយាមណាបើណាការចម្រើនសមថៈយើងបញ្ចប់ហើយណាចាហ្នឹងគឺណាបញ្ចប់វគ្គទេតាមពិតទៅត្រូវយើងញ៉ាំងចម្រើនសមថៈនឹងព្យាយាមឲ្យបានច្រើនតទៀតมันអាចចប់ប៉ុណ្ណឹងទៀតហ្នឹងគឺវគ្គដ៏ខ្លីមួយគឺនៅបង្ហាត់បង្រៀនវើឲ្យបដិបត្តិស្អែកនេះយើងនឹងចូលទៅចម្រើនសតិប្បដ្ឋានឬវិបស្សនានឹងសាកមើល3ថ្ងៃដើម្បីឲ្យស្គាល់ផ្លូវបដិបត្តិជាមួយតែគ្នាទេបើក៏សតិប្បដ្ឋានហ្នឹងគេឲ្យយើងយកសតិហ្នឹងទៅដឹងគ្រប់ទីកន្លែងនៅក្នុងកាយរបស់បញ្ញយើងហ្នឹងស្អីកើតឡើងកន្លែងណាឲ្យសតិយើងរលឹកឲ្យដល់វាយើងកំណត់វិបស្សនាគឺប្រាជ្ញាពិចារណាឲ្យឃើញច្បាស់នៅដំណើរសង្ខារតាមការពិតរបស់សង្ខារគឺសង្ខារដែលមានវិញ្ញាណក្តីអត់វិញ្ញាណក្តីតែមានកិរិយាកើតឡើងហើយមានកិរិយារលត់ទៅវិញជាធម្មតា
มือไอ้เคยใหญ่เคยการหนึ่งระลอดไอ้ชบ้าโดยปัญญามันเคยโดยทฤษฎีเองอันนั้นไงท้าเพียวเนียมาเยะปัญญานั่งปัญญาก็ติกาเพียวเนียที่นึกรำพึงได้ติกาตีเด็กาปัญญานั่งเมียนใบมวยสดตามาเยะปัญญากาเด็กาสดับกาเรียนกาโซกาตันเต็งปีเจนตามาเยะปัญญากาเด็กาเตรริพิจารณาตีใบเพียวเนียมาเยะปัญญาเด็กาติกาเพียวเนียนะเพียวเนียนั่งแบบใบเทวเอกาปัญญาจิตตามแบบวิปัสสนานั่นปัญญาฟังเชิงเกยนั่นไงนะปัญญานะบอกเคยเพลิงหนึ่งดังไหมมันเนี่ยบ้าเพลิงอ่ะบ้านนั่งก็อันนั้นภาษณาเชียเพียรได้เคยนึงเวียเป็นประกอบนะอาตมาก็ต้องเคยตามผมอุ้ยตามไอ้มันเราสั่งใจมาถ้าเวียเคยเป็นประกอบจังตอนได้กาเพียวเนี่ยนังเม้นอันนั้นที่เฮาคะในกาไปเต้สุดจะได้แจกกายจะจัดนังการล้างจัดนังจัดอาเกลัยนังนิวรณะเธอปรามนังเวสงบวัตรูมแต่ดาววัตรูมเต้จัดนังเวไอรมสาวปัดจัดในปรนิวรณะเธอนังเวเชื่อครึ่งปัดจัดนังอัดอ้อยเมียนเป็นลือแต่ดานิวรณะเธอปรามนังเวกราบสมาจัดนังเวเมียนเป็นลือล่ะนังเชี่ยเป็นลือเราบอกจัดเราบอกพันยืงนั่งบ้านเนี่ยกรรมฐานแบบโบราณครับได้มันชบาเลือนังเจแต่ปังรินต่อกันนะโยกีเจียสร้างกุยจำรานเธอเต้าเคยเป็นลือเพลิงด้วยจังกาเคยจะได้ชีวงพระหาเต้นประจันด้วยเจ็บกายยังนำมังด้วยเพลิงตีนยังบอมเม่นเคยจะเป็นลืมยังเดอย่างแต่หมอกเบาแปรปรับลูกครูทางกุยตัวเคยเป็นลือลูกครูทางนั้นให้ปปดหมอกเปล่าให้แปรเนี่ยว่าเข้าตีนนำเนี่ยเขาเชื่อไม่ได้ดันแจ้งตัวซานั่นก็ชื่อถ้าปปดหมอกเปล่าปปดตัวอังเมียนนี่นะพออังบาร์เรตนี่เปลี่ยนพอดเขาหายเมียนบานเยี่ยงหมอกเปล่าเยี่ยงรู้ตุกแต่ศาสนาเปียตูเมียนปรินประดาวนกน้องปัตไตรเบดอกคือเซลสมาธิปัญญานั่นเอาเยี่ยงปะดิบัตตาเปล่าปปดเมียนหมอกเปล่าไม่เตี้ยนอันเมียนเต้ก็ใบปปดลูกพวงเนาก็ลงหมอกเปล่าจังร้อนบานปิจายังปฏิบัติปุตรองสำแดงพระปุริโคธาต้มเฮกิจมาตับปังอาคาตาร้อตถาเกตาท่านเนี่ยทั้งหลายโจทย์เพื่อประโยชน์อ้อยสำรัจได้คลุนเองเราทากวดกรันในเจเนปรับเพลาเลยบนปิกาจะมาอย่างนั้นอ้อยยังเพื่ออ้อยสำรัจได้คลุนเองเพื่อโดยกายโดยเวชอาจารย์นั่นอ่านพอว่าเมียนจรัญญาว่าก็นะมันก็นั่นฮะอันนั้นก็เชียไปเตะนั่นเมียนเคยสอคิวเรื่องกระห้อมก็ปันแต่ตัวใบเชียบเมียนกาดเป็นลือนึงก็โยกีอัดเมียนโยชัดตกดักน้องเป็นลือนึงเด้อันเมียนตัวเตยตัวตามมือเลยเป็นลือนึงเต้เพราะเป็นลือนึงเมนเจตู้ก็ซ่อนแล่เมนเชียบคอนแล่กรันแต่สัญญาปรับโยกีไอ้ดังแต่จัดว่าครูนึกว่าสงบไอ้บ้านเป็นเมียนแห่นึงเป็นลือนึงการละอัดไอ้ตัวเกิดอัดเมนตัวเกิดยี่เป็นลือไอ้เชตามมือตันเลี้ยกรรมฐานนะตันเลี้ยกางเงี้ยนางเจ้าบัดไอ้ข้อจะตีดลือไอ้ตาประกาศดังมาไอ้คำเราเคยยังคำพังเรื่องสติน้องเชี่ยวหลายครั้งแมนเตนนะเป็นลือนึกไปการอากาศครั้งละว่ายังตันเลี้ยเจ้าหลายตามือมัดโคยจังอ่ะนี่เป็นเมนเชโกซาเลยเดี๋ยวธรรมาทีมยังไอ้ทาเดี๋ยวยังโยพลายเชื่อตัวเป็นตุ่มพลายเจจะได้พลายสวายจะได้นักใช้เป็นเมียนเปลือกขิวเรายังโยตัวเป็นตุ่มเต้าเจนังสวายนั่งเวียตุ่มแล้วเป็นเมียนเปลือกเหลืองเปลือกเหลืองอันกรันแต่เชียสัญญาปรับยังเนี่ยเป็นตุ่มแต่เจสวายนั่งเวียตุ่มเต้เรายังบริโภคใส่ข้างขนมหนังเต้อัดบริโภคเปลือกเหลืองหนังเต้อย่างนามิงโยคีเนี่ยจำรานสมาธิด้วยกันเนี่ยอัดเมียนโยเป็นลืออัดเมียนโยกาปรือโรมปรือสมัยกาโยโยการแดดไอรสัตอัดโยแต่อันนั้นเชียสัญญาเนี่ยตระหนักภาพไอ้ดังทายยืงนึง
จัดยังเจ้าตัวกันสมาธิแต่ปนังเองเพลมซาระบสมาธิสมถะคือสงบพอถึงไม่เอาจัดสงบนะในตอนนั้นเชื่อละนั่งบ่ยืงโยงอนาปานสติมจิติตังบ่ยืงโยปุตตะก้นนึกเป็นเนียมพระพุทธมจิติตังด้วยเจียอะระหังยังตาอะระหังพระองค์ง่ายจากสัตว์ตราโปลคือกิเลสนี่ครับพุทธิอนุสติยืงโยกพระพุทธนั่งมจิติระลึกนี่ก็อาจสอบเพกวีเป็นอะระหังพระดอกเมียนพระเพียองอุปรองพระเนียมทะอะระหังเพราะพระองค์ง่ายจากสัตว์ตราโปลคือกิเลสที่เพียวันนี้บริกรรมจัดกิ่งปังอ่อนอย่างไรไม่ได้ที่ปังอ่อนไอ้เวลเรานองปเนียมนั่นไอ้กรรมฐานนี่เชื่อมรานแล้วตัวใบเชื่อมรานอะรังเชื่อมรานสับตะเคยปกปุดฮะเจ้าไปเลื่อมเมฆมาสัมพันธ์เรานองมงเยอะก็ที่มันโยที่เพราะกรรมฐานนี่ที่มันโยที่มันโยนี่ไม่เตะที่โยแต่เนียมเอาจัดไปสอบเรานองเนียมนางไอ้เนี่ยมันดังแต่เชื่อมรานสับไปเคยปกปุดมอสมทัศน์มุกอ้อแต่โอ้ปปดบอกเราให้อันนั้นที่อันยาวแต่เราเรียกเข้าปีจงับระบกรรมฐานไม่ได้มาเข้าคะแนนอย่างอันนี้มันดังใหญ่ย่อยเป็นมวยติดเลยที่ช่วยกระสันกี่จิมรานกระสันกี่โยเปื่อเลื่องเปื่อซอเปื่อกระหอมไอ้โมเจตีตังมาเชียงอามอุจรงมูลเนี่ยดักน้องเตียงสมปดเลียเปื่อแต่กิ่งกุยอยู่สำลักเมียนตึกในโยตึกโยใดมาสำลังจะดาบอันนั้นก็จะสมถะแบบไปเป็นแบบกระสันบางทีโยเปื่อเลื่องหมอกิ่งกุยสำลังนึกในสำลังขนมบ่วงเปื่อเลื่องในบ่วงกระสันนั่นจัดกินนึกทะเลื่องอย่างเปื่อเลื่องในต้องจัดบังน้องกระสันแล้วก็น่าจัดไปสงบเต้าทำไมในเต้าเคยเปื่อเลื่องร้อยชีวิตกุยสำลังเนี่ยจัดสงบเต้านี่เป็นอังการละอะไรมายังการยังกุยสำลังยังโยเปื่อเลื่องหมดละสำลังแต่ทำไมในจะเคยเปื่อก็หอมว่าที่มันการโยเราเรียกเข้าเมื่อต่างในยังสำลังเปื่อเลื่องเองอันนั้นเป็นประกอบจังเรียกสมถะเลยแต่คะแนนปั้นก็ไปเข้าคะแนนเพื่อจัดสงบเนี่ยมันจำรานกษัตริย์นึงไปจำรานไอ้ครั้งนั้นแต่นึกตัดเงินอันนั้นผมใบเตาเจริญบานพอเตาจินกับใบเพียล้วนมวยไอ้เตาเจนำมาให้มาเลยอันนั้นผู้กษัตริย์เขาปีกษัตริย์เอาแต่บานแต่อันนั้นผู้กษัตริย์นั่งแต่การนัดเราเรียกการมุนมองเขาอุกหะในเม่นไม่ในเจ้าเคยเปิดอะไรสำลังอย่างลูกอ้อยคราวเจงปีตีนี่น้ำโยนในเม่นนะต้องกุยตีมวยตีนะตัวจำราเนี่ยนะไปเดานั่งสลังชัดไปเชื่อมหมดนั่งนะป้าไปเชื่อมนั่งหากาวอุกหะในเม่นก็การสำลังนั่งอันนั้นรู้อยากกินน้ำตรงกุยนั่งตรงเราก็ไล่ตรงกุยกินน้ำโยนในเม่นเดี๋ยวเชื่อมในนั่งตัวสำลังตรงกุยจำรานะถึงนึกเต้านึกจัดไปสงบคลังแต่เวลาปะในเพียในเม็ดลายวัดเลยอัปปนาสมาธิเนี่ยเป็นลือนึงไปเช็ดคลังเปื้อนึงไปคลังพลื้ทลาล่างเชี่ยงถึงก็เลยเอามือเนี่ยอันนั้นเป็นจังดักการนานในเม็ดนังการคลังเจ็บปะในเพียในเม็ดไอ้บางทีบางในเม็ดไอ้เก่งกุยจำรานแต่เก่งนึกเคยท่ารีนี่เม็ดนี่เม็ดไอ้ทอมว่าทอมรีเปอร์นะว่าทอมรีจ้ะก็ทางนั้นชัดเกินนะนักช่างไอ้นี่เม็ดหนึ่งโตมาเป็นคนรวยมากเป็นเม็ดว่าโตมาเป็นอย่างนั้นกิบากนี่เม็ดป่านะแต่อันนั้นกิบักไหนดำไปเอาเคยนี่เม็ดหนึ่งพอกิบดาวไปเชื่อมเม็ดแต่กิบากไหนก็เคยนะเราไปเชื่อมอันนั้นเม็ดวิปัสสนาแต่กิทัศสมถะและปัญญาไหนอากาศสั้นสงบเพราะว่ามันสงบไปอากาศกิเมนตั้งแต่กรรมฐานใส่ซ้ำตั้งแต่เปรตนใบสงบเลยแต่เนี่ยกรรมฐานนั้นก็เปิดใบสงบปัญอากาศสงบเมียนกำลังเตรียมโคจรกันเนี่ยโดยยิงจิมรานพุทธกุลอรหังพุทธวารังสงบไปสงบมันเต็มธนะอุปจาร